បើលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងស្ដាប់វេទិកានៃស្ដាប់វិទ្យុអាស៊ីសេរីនីតិវេទិកានៃស្ដាប់វិទ្យុអាស៊ីសេរីនៅយប់នេះមានកិច្ចពិភាក្សាជុំវិញប្រធានបទបញ្ឈប់ជំងឺមហារីកមាត់ស្បូនផ្ដើមចេញពីការការពារវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទសូមជម្រាបសួរលោកអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីសូមស្វាគមន៍មកកាន់វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដោយថ្ងៃនេះគឺយើងទៅជែកជំវិញបញ្ឈប់ជំងឺមហារីកមាត់ស្បូនគឺផ្ដើមចេញពីការការពារដោយមានអ្នកស្រីវិជ្ជបណ្ឌិតហៅមនីរតដែលអ្នកស្រីជាប្រធានវិភាគកោសិកាមហារីកនៃមន្ទីរពេទ្យកាឡាម៉ែតចូលរួមជាភ្ញៀវកិត្តិយសខ្ញុំបាទសូមជម្រាបសួរអ្នកស្រីចំណិតបាទចាជំរាបសួរបងអរគុណច្រើនចំពោះការចំណាយពេលមកដល់ផ្ទាល់បន្ទប់ផ្សាយនៃវិទ្យុអាស៊ីសេរីហើយលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ទាំងអស់លោកអ្នកនាងក៏អាចផ្ដល់ជាមតិយោបល់ឬក៏សួរទៅកាន់ភ្ញៀវកិត្តិយសរបស់យើងបានដោយផ្ទាល់តាមរយៈលេខទូរស័ព្ទ012 811 911លេខ011 611 711និងលេខ023 211 804លោកអ្នកនាងក៏អាចផ្ញើជាសំណួរមកកាន់វេទិការបស់យើងទាំងមុននឹងកំពុងផ្សាយផ្ទាល់តាមរយៈអ៊ីមែល ask@rfa.org ក្រៅពីស្ដាប់តាមរយៈវិទ្យុលោកអ្នកនាងក៏អាចទស្សនាវីដេអូតាមអ៊ីនធឺណិតបានដែរដោយលោកអ្នកនាងអាចចូលទៅកាន់គេហទំព័រ www.orfa.org/ ខ្មែររួចចុចលើពាក្យថាផ្សាយផ្ទាល់វេទិកាអ្នកស្ដាប់នៅខាងស្ដាំទំព័រដើម្បីអាចទស្សនាវីដេអូផ្ទាល់នៃការផ្សាយនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបើជាការប៉ັດណាស់ពាក់ព័ន្ធយើងងាកមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងជំងឺមហារីកមាត់ស្បូនវិញដោយអ្នកស្រីបានដឹងហើយនាពេលបច្ចុប្បន្ននេះជំងឺមហារីកមាត់ស្បូនត្រូវបានអង្គការសុខភាពពិភពលោកឲ្យចំណាត់ថ្នាក់ថាជាឃាតករលាក់មុខលំដាប់ទី2បន្ទាប់ពីជំងឺមហារីកសូដនដែលសម្លាប់ស្ត្រីនៅលើពិភពលោកហើយអ្វីដែលជាចំណុចសំខាន់ដែលអង្គការសុខភាពពិភពលោកឬក៏អ្នកឯកទេសខាងមហារីកនឹងតែងតែលើកទឹកចិត្តនោះគឺជំរុញឲ្យស្ត្រីគ្រប់រូបនឹងត្រូវចាក់វ៉ាក់សាំងការពារទើបវាជាមធ្យោបាយល្អប្រសើរដើម្បីអាចការពារពួកគាត់គេចផុតពីជំងឺមហារីកមាត់ស្បូនបានក៏ប៉ុន្តែប្រិមិត្តយើងក៏អត់ទាន់ដឹងនៅឡើយទេថាអ្វីទៅជាជំងឺមហារីកមាត់ស្បូនជាបឋមខ្ញុំបាទសូមឲ្យលោកស្រីបញ្យល់បន្តិចបាទសូមជម្រាបបាទចាសូមអរគុណបងចំពោះសំណួរដ៏មានសារៈសំខាន់នេះជំងឺមហារីកមាត់ស្បូនដែលស្ត្រីយើងភាគច្រើនកើតនៅស្រុកខ្មែរយើងនេះគឺជាដំបៅមហារីកចាដែលបង្កឡើងដោយសារមេរោគម្យ៉ាងឈ្មោះថា virus HPV ចាហើយដែល virus នេះឆ្លងពីស្ត្រីទៅបុរសឬបុរសទៅស្ត្រីតាមរយៈការរួមភេទឬមួយក៏តាមរយៈការប៉ះពាល់រវាងស្បែកនិងស្បែកនៃបណ្ដាភេទដូច្នេះរាល់បុរសឬស្ត្រីឲ្យតែគ្រប់វ័យបន្តពូជគឺគាត់អាចមានឱកាសនឹងឆ្លងមេរោគ HPV នេះហើយបង្កទៅជាជំងឺមហារីកមាត់ស្បូនបានចា៎បាទអ្នកស្រីខ្ញុំទៅទម្លងទៅថ្មីនេះមន្ទីរពេទ្យកាឡាម៉ែតបានមានយុទ្ធនាការមួយលើកទឹកចិត្តដល់ស្ត្រីដែលមានអាយុលើសពី30ឆ្នាំហ្នឹងឲ្យទៅពិនិត្យមើលមហារីកមាត់ស្បូននៅមន្ទីរពេទ្យកាឡាម៉ែតមកទល់នឹងពេលនេះតើយុទ្ធនាការនេះបានបិទបញ្ចប់ហើយឬនៅហើយមានស្ត្រីប្រមាណអ្នកដែរទៅពិនិត្យហ្នឹងបាទសូមជឿចាកាលពីខែ7ចាខែកក្កដាកន្លងទៅថ្មីនេះគឺយើងបើកយុទ្ធនាការលើកទី7ប្រយុទ្ធប្រឆាំងនឹងជំងឺមហារីកមាត់ស្បូននេះគឺចាប់ពីថ្ងៃទី22កក្កដាដល់22សីហាយើងអញ្ជើញស្ត្រីដែលគ្រប់អាយុ30ឆ្នាំឲ្យគាត់អញ្ជើញមកទទួលសេវាពិនិត្យមាត់ស្បូននិងពិនិត្យសូដនចាដែលឥតគិតថ្លៃនៅមន្ទីរពេទ្យយើងហើយយើងឃើញថាតួលេខមកដល់សប្តាហ៍នេះគឺស្ត្រីដែលអញ្ជើញមកពិនិត្យមាត់ស្បូនហ្នឹងគឺគ្រប់ចំនួន200នាក់ហើយដែលយើងបានផ្ដល់ជូនគាត់ហ្នឹងចំណែកស្ត្រីដែលមកពិនិត្យសូដនវិញគឺបានតែចំនួន120នាក់ទេដូច្នេះយើងនៅមានចំនួន80នាក់ទៀតដែលយើងអាចពិនិត្យបានដែលឥតគិតថ្លៃជូនគាត់រហូតដល់ថ្ងៃទី22ខែសីហាដូច្នេះបើសិនបងប្អូនស្ត្រីគាត់ស្ដាប់ឮហើយសូមអញ្ជើញទំនាក់ទំនងមកកាន់មន្ទីរពេទ្យកាឡាម៉ែតដើម្បីទទួលយកសេវាពិនិត្យសូដននេះចា៎ប៉ុន្តែសល់តែមហារីកសូដនទេបាទមហារីកមាត់ស្បូនអស់ហើយចាចំនួនស្ត្រីដែលពិនិត្យមហារីកមាត់ស្បូននោះគឺអស់ហើយពិនិត្យនឹងអត់យកលុយទេអ្នកគ្រូចាប៉ុន្តែចាក់វ៉ាក់សាំងយកលុយចាបើសិនជាស្ត្រីពិនិត្យហើយឃើញមាត់ស្បូនរបស់គាត់ស្អាតល្អហើយគាត់ចង់ចាក់វ៉ាក់សាំងបង្ការជំងឺមហារីកនេះយើងអត់មានថវិកាដើម្បីផ្ដល់ជូនគាត់ក្នុងការចាក់វ៉ាក់សាំងទេគឺបើសិនជាគាត់មានថវិកាខ្លួនឯងគាត់អាចចាក់បានបើយើងទុកដោយឡែកជំងឺមហារីកសូដនយើងងាកមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងជំងឺមហារីកមាត់ស្បូនជំងឺមហារីកមាត់ស្បូននេះប្រជាពលរដ្ឋយើងមួយរយៈពេលចុងក្រោយគឺមានការចាប់អារម្មណ៍ច្រើនហើយនៅក្នុងនោះបើតាមអ្វីដែលមន្ទីរពេទ្យកាឡាម៉ែតបានបញ្ជាក់នោះគឺថាមហារីកមាត់ស្បូនខ្លាចជាឃាតករទី1
ដែលខ្ពស់ជាមហារីកសូដានទៅទៀតអ្នកគ្រូអាចជម្រាបជូនបានទេថាតើមានមូលហេតុនិងកត្តាចម្បងអ្វីខ្លះដែលអាចឲ្យស្ត្រីនឹងប្រឈមមុខនឹងជំងឺមហារីកមកស្បូនសូមជឿចាកត្តាដែលយើងមើលឃើញដែលជាកត្តាចម្បងនោះគឺស្ត្រីខ្មែរយើងមិនទាន់យល់ដឹងច្បាស់អំពីការបង្ការជំងឺមហារីកមកស្បូននេះដូច្នេះយើងឃើញថាស្ត្រីខ្មែរយើងគាត់ភាគច្រើនរៀបការនៅអាយុក្មេងៗដូច្នេះគាត់រងប្រឈមមុខនឹងការឆ្លងវីរុស HPV នេះតាំងពីអាយុនៅក្មេងខ្ទង់16 17ឆ្នាំគាត់ចាប់ដើមរៀបការដូច្នេះកាលណាគាត់ឆាប់រៀបការហើយជីវិតនៃការបន្តពូជរបស់គាត់មានរយៈពេលយូរដូច្នេះការឆ្លងមេរោគ HPV នេះក៏មានរយៈពេលយូរដូច្នេះហានិភ័យដែលគាត់អាចកើតទៅជាមហារីកមកស្បូននោះគឺមានកម្រិតខ្ពស់ហើយទីមួយទៀតស្ត្រីខ្មែរយើងភាគច្រើនមានកូនច្រើនដូច្នេះគាត់ឆាប់រៀបការហើយគាត់មានកូនច្រើនទៀតដូច្នេះអានេះគឺជាកត្តាហានិភ័យមួយដែរកាលណាស្ត្រីយើងឆាប់រៀបការពេកហើយមានកូនច្រើនមកស្បូនរបស់យើងត្រូវការរងប៉ះទង្គិចច្រើនហើយមានឱកាសឆ្លងមេរោគ HPV ច្រើនដូច្នេះជាកត្តាមួយដែលធ្វើឲ្យស្ត្រីខ្មែរយើងកើតមហារីកមកស្បូនខ្ពស់កម្រិតខ្ពស់ជាងស្ត្រីដទៃទៀតចឹងផ្ដើមចេញនៃការប្រឈមខ្លាំងគឺចាប់ពីពេលដែលយើងចាប់ផ្ដើមរួមភេទស្ត្រីចាប់ផ្ដើមរួមភេទចុះបើសិនជាក្នុងករណីថាគាត់អត់ទាន់មានគ្រួសារទេហើយគាត់ចាប់ផ្ដើមរួមភេទដែរអាចជាការកាត់ប្រឈមមួយសម្រាប់គាត់ដែរទេបងចង់និយាយថាគាត់មិនទាន់រៀបការប៉ុន្តែគាត់ប្រឡូកប្រឡាក់នឹងជីវិតផ្លូវភេទដែរយើងអត់និយាយពីការរៀបការទេឲ្យតែគាត់ប្រឡូកប្រឡាក់នឹងជីវិតផ្លូវភេទបានថាគាត់មានដៃគូរួមភេទទោះបីជារៀបការមិនរៀបការក៏ដោយគឺគាត់សុទ្ធតែមានហានិភ័យក្នុងការឆ្លងមេរោគ HPV ហើយកើតជាជំងឺមហារីកមកស្បូនតែតម្លៃហ្នឹងស្ត្រីដែលមានដៃគូរួមភេទច្រើនចាបើសិនស្ត្រីហ្នឹងនៅក្មេងទៀតហើយគាត់មានដៃគូរួមភេទច្រើនទៀតអានេះក៏ជាហានិភ័យមួយដែលថាគាត់អាចឆ្លងមេរោគ HPV ហ្នឹងច្រើនដងចាហើយអញ្ចឹងជាកត្តាមួយដែលអាចធ្វើឲ្យគាត់កើតជំងឺមហារីកនៅវ័យក្មេងជាងស្ត្រីដទៃទៀតនៅគ្រូពាក្យថារួមភេទច្រើនវាមានពីរទី1ដៃគូរបស់គាត់ហ្នឹងគឺជាជនដែលរួមភេទច្រើនវាឲ្យមួយទៀតហ្នឹងគាត់ហ្នឹងគឺជាមនុស្សដែលរួមភេទច្រើនមួយណាដែលជាកត្តាប្រឈមខ្លាំងដូចគ្នាចាបងស្ត្រីដែលមានដៃគូរួមភេទច្រើនឬមួយស្ត្រីហ្នឹងមានបុរសដែលជាដៃគូរួមភេទហ្នឹងតែម្នាក់ទេប៉ុន្តែដៃគូរបស់គាត់នឹងមានដៃគូច្រើនទៀតដូច្នេះអានឹងវាសាក់មកគ្នាអញ្ចឹងបានថាកត្តាដែលគាត់អាចឆ្លងមេរោគនោះគឺខ្ពស់ដូចគ្នានេះគឺជាកត្តាចម្បងដែលគាត់ងាយប្រឈមជួបកត្តារួមផ្សំមានអីខ្លះទៅបាទកត្តារួមផ្សំដែលអ្នកស្រាវជ្រាវវិទ្យាសាស្ត្រយើងរកឃើញនោះគឺការប្រើថ្នាំពន្យាកំណើតថ្នាំគ្រាប់រយៈពេលយូរគឺលើសពី7ឆ្នាំ8ឆ្នាំឡើងទៅដោយការមិនផ្លាស់ប្ដូរវិធីពជាកំណើតសោះហេតុអីអ្នកគ្រូបញ្ជាក់ហេតុផលបន្តិចមកពីព្រោះជាទូទៅគឺតែងតែលើកទឹកចិត្តឲ្យប្រើថ្នាំលេបការពជាកំណើតចាកាលណាស្ត្រីប្រើថ្នាំគ្រាប់ពជាកំណើតរយៈពេលយូរលើសពី7-8ឆ្នាំធ្វើឲ្យកំហាប់មាត់ស្បូនកំហាប់ទឹករំអិលមាត់ស្បូនរបស់ស្ត្រីនឹងឯងខាប់ខ្លាំងខុសពីធម្មតាកាលណាកំហាប់ទឹករំអិលមាត់ស្បូនរបស់ស្ត្រីខាប់ខ្លាំងខុសពីធម្មតានៅពេលដែលមេរោគ HPV នឹងឯងឆ្លងចូលទៅក្នុងមាត់ស្បូនវាមិនងាយជ្រុះចេញមកវិញទេនឹងជាកត្តាមួយដែលរួមផ្សំធ្វើឲ្យស្ត្រីកាលណាគាត់មានការឆ្លងមេរោគ HPV ហើយគាត់ប្រើថ្នាំជាកំណើតយូរខ្ញុំនិយាយនេះក្នុងករណីដែលគាត់ប្រើយូរលើសពី7-8ឆ្នាំឡើងទៅហើយអត់បដូរវិធីក្នុងការពជាកំណើតសោះចាអញ្ចឹងកំហាប់ទឹករំអិលរបស់គាត់ខាប់អញ្ចឹងទុកមេរោគហ្នឹងឲ្យនៅក្នុងនឹងយូរចាហ្នឹងគឺជាកត្តាមួយរួមចំណែកធ្វើឲ្យមេរោគ HPV ហ្នឹងមានឥទ្ធិពលប្រែក្លាយកោសិកាមកស្បូនរបស់យើងទៅជាកោសិកាមិនធម្មតាដែរចុះកត្តារួមផ្សំដទៃទៀតដូចជាគាត់ទទួលទានបរិយគាត់ទទួលទានស្រាជាដើមយ៉ាងម៉េចទៅវិញដែរមានការសិក្សាវិទ្យាសាស្ត្រមួយចំនួនតទៅនឹងការពិសាបរិយគឺយើងឃើញថាជាតិនីកូទីនដែលមាននៅក្នុងបរិយហ្នឹងក៏ធ្វើឲ្យមេរោគ HPV ហ្នឹងមានឥទ្ធិពលខ្លាំងជាងមុនក្នុងការប្រែក្លាយកោសិការបស់យើងឲ្យទៅជាកោសិកាមហារីកដែរប៉ុន្តែដោយឡែកការពិសាអាល់កុលជាតិស្រាមិនទាន់មានការសិក្សាវិទ្យាសាស្ត្រណាបកស្រាយថាវាមានឥទ្ធិពលធ្វើឲ្យមេរោគ HPV នេះវាកាយសាហាវរហូតដល់ធ្វើកោសិការបស់យើងខ្លាយជាកោសិកាមហារីកទេខ្ញុំឮពាក្យចាស់បារាំមួយទៀតពីស្ត្រីមួយចំនួនជាពិសេសចាស់ទុំមួយចំនួនគាត់ថាប្រហែលដោយសារតែការប្រើប្រាស់សម្លៀកអនាម័យមិនល្អមិនស្អាតកត្តាខ្វះអនាម័យមិនត្រឹមត្រូវវាអាចរួមចំណែកធ្វើឲ្យស្ត្រីនឹងប្រឈមមុខនឹងជំងឺមហារីកមកស្បូនទេយើងអាចនិយាយបានថាការដែលមិនមានអនាម័យនៅកន្លែងប្រដាប់ភេទគឺជាកត្តាមួយដែលរួមចំណែកធ្វើឲ្យស្ត្រីថ្ងៃឆ្លងមេរោគ HPV ច្រើនជាងមុនចាអញ្ចឹងកាលណាស្ត្រីឆ្លងមេរោគ HPV ច្រើនជាងមុន
ក៏អាចនិយាយបានថាស្ត្រីមានឱកាសច្រើននៅក្នុងការកើតមហារីកមាត់ស្បូនច្រើនជាងមុនប្រៀបធៀបនឹងស្ត្រីដែលគាត់មានអនាម័យផ្លូវភេទល្អចា៎ទោះបីបើគាត់នឹងអត់ទាន់រួមភេទក៏ដោយចា៎អត់ទេខ្ញុំនិយាយជាមួយចំពោះអ្នកដែលមានដៃគូរួមភេទស្មើគ្នាចា៎បានន័យថាគាត់មានដៃគូស្មើគ្នាម្នាក់ទល់ម្នាក់ដូចគ្នាប៉ុន្តែស្ត្រីក្រុមទី1គឺគាត់មិនមានអនាម័យប្រដាប់ភេទល្អទេប៉ុន្តែស្ត្រីក្រុមទី2គាត់មានអនាម័យប្រដាប់ភេទល្អដូច្នេះស្ត្រីក្រុមដំបូងនេះគឺមានហានិភ័យខ្ពស់ជាងស្ត្រីក្រុមទី2ក្នុងការកើតមហារីកយើងអាចទាញជាផុសតាងមួយទៀតថាបើសិនជាគាត់អត់អនាម័យក៏ដោយចុះប៉ុន្តែបើសិនជាគាត់អត់ឆ្លងកាត់ការរួមភេទទេជំងឺមហារីកមាត់ស្បូនមិនអាចទេចាមិនអាចកើតទេបាទអរគុណច្រើនអ្វីដែលយើងចាប់អារម្មណ៍មួយទៀតនោះក្នុងចំណុចដែលគេបញ្ជាក់នោះថាអង្គការសុខភាពពិភពលោកបញ្ជាក់ថាស្ត្រីដែលងាយប្រឈមនោះគឺចន្លោះពីអាយុ30ឆ្នាំឡើងទៅទើបងាយប្រឈមនឹងជំងឺមហារីកមាត់ស្បូនហើយអ្នកគ្រូអាចបញ្ជាក់ហេតុផលបានទេថាហេតុអីបានជាចន្លោះអាយុប៉ុណ្ណឹងងាយប្រឈមចាជាទូទៅយើងឃើញថាការឆ្លងមេរោគ HPV នេះគឺខ្ពស់បំផុតគឺស្ត្រីអាយុក្រោម30ឆ្នាំបានថាចាប់ពី10ឆ្នាំជាង15 16រហូតដល់30ឆ្នាំហ្នឹងគឺជីវិតរួមភេទរបស់គាត់គឺខ្លាំងក្លាដូច្នេះការប្រឈមមុខនឹងការឆ្លងមេរោគ HPV ហ្នឹងគឺច្រើនមែនទែនអញ្ចឹងបើសិនយើងយកស្ត្រីដែលមានអាយុក្រោម30ឆ្នាំយកទៅធ្វើតេស្តរោគមេរោគ HPV អត្រានៃការឆ្លងមានខ្ពស់ប៉ុន្តែដោយឡែកស្ត្រីដែលលើសអាយុ30ឆ្នាំអត្រានៃការឆ្លងមានតិចដោយសារជីវិតផ្លូវភេទរបស់គាត់ចាប់ផ្ដើមថយចុះវិញចាប៉ុន្តែបើសិនជាយើងពិនិត្យមើលឃើញថាគាត់នៅតែមានទុកមេរោគ HPV ក្រោយអាយុ30ឆ្នាំគឺអត្រាដែលគាត់អាចកើតជំងឺមហារីកនេះគឺមានខ្ពស់ទៅវិញបានន័យថាស្ត្រីនឹងឯងមានប្រព័ន្ធការពាររាងកាយរបស់គាត់មិនល្អមិនអាចជំរុះមេរោគ HPV ចោលមុនអាយុ30ឆ្នាំបានកាលណាគាត់ទុកមេរោគ HPV នៅក្រោយអាយុ30ឆ្នាំគឺហានិភ័យរបស់គាត់មានខ្ពស់ជាងស្ត្រីធម្មតាក្នុងការកើតជំងឺមហារីកមាត់ស្បូនចា៎អាចសន្និដ្ឋានបានថាស្ត្រីគ្រប់រូបគឺពិបាកនឹងកិច្ចណាស់មែនទេចា៎បាទអរគុណច្រើនហើយមួយទៀតនោះគឺអ្វីដែលយើងចាប់អារម្មណ៍មួយទៀតនោះគឺពាក់ព័ន្ធទៅនឹងការរោគវិនិច្ឆ័យការធ្វើរោគវិនិច្ឆ័យដើម្បីអាចដឹងថាមនុស្សម្នាក់នឹងគាត់មានផ្ទុកឬក៏មានការជំងឺមហារីកមាត់ស្បូនចាំបាច់តែត្រូវទៅធ្វើរោគវិនិច្ឆ័យហើយការធ្វើរោគវិនិច្ឆ័យរោគជំងឺមហារីកមាត់ស្បូនឬក៏មេរោគ HPV នេះអ្នកគ្រូអាចទៅធ្វើនៅទីណាបានខ្លះប្រជាជនយើងការធ្វើតេស្តរោគមេរោគ HPV ដែលជាមូលហេតុនៃការកើតជំងឺមហារីកមាត់ស្បូននេះគឺមាននៅតែទីក្រុងភ្នំពេញប៉ុណ្ណោះចាជាដែលឡែកនៅមន្ទីរពេទ្យកាល់ម៉ែតយើងបាននាំចូលបច្ចេកវិទ្យាក្នុងការធ្វើតេស្តរោគមេរោគ HPV នេះមុនគេចានៅក្រៅពីនោះមាន clinic ឯកជនមួយចំនួនក៏គាត់បានផ្ដល់សេវានេះដែរហើយការធ្វើរោគវិនិច្ឆ័យជំងឺមហារីកខ្ញុំនិយាយក្នុងករណីដែលស្ត្រីគាត់មានរោគសញ្ញាទៅហើយដូចជាការធ្លាក់ឈាមឬមួយការឈឺចាប់ពេលដែលរួមភេទជាដើមអញ្ចឹងគាត់អាចមករកគ្រូពេទ្យឯកទេសហើយគ្រូពេទ្យឯកទេសនឹងធ្វើការពិនិត្យមាត់ស្បូនចាបើសិនជាមានដំបៅគួរឲ្យសង្ស័យគ្រូពេទ្យនឹងធ្វើការច្រឹបសាច់ដំបៅនោះយកមកមើលអញ្ចឹងការធ្វើរោគវិនិច្ឆ័យជំងឺមហារីកគឺផ្អែកទៅលើការច្រឹបសាច់យកមកវិភាគបើសិនបើអ្នកវិភាគគឺនេះខ្ញុំនេះបើសិនអ្នកវិភាគឆ្លើយថាសាច់ដំបៅនេះគឺជាដុំមហារីកអាហ្នឹងយើងនឹងមានការព្យាបាលតទៅទៀតដូចជាការវះកាត់និងការចាត់ថ្នាំគីមីឬបាញ់កាំងស្មេជាដើមនេះនៅក្នុងដំណាក់កាលដែលវាកើតទៅហើយចាបើសិនជាក្នុងដំណាក់កាលវានៅផ្ទុកនៅឡើយការវិភាគនេះការធ្វើរោគវិនិច្ឆ័យហ្នឹងតើអាចមើលឃើញទេអ្នកគ្រូបើសិនជាករណីដែលស្ត្រីមិនទាន់កើតមហារីកមាត់ស្បូនទេប៉ុន្តែនៅផ្ទុកមេរោគ HPV នៅឡើយគឺអ្វីដែលយើងអាចមើលដឹងថាស្ត្រីនឹងមានហានិភ័យគឺការធ្វើតេស្តរោគមេរោគ HPV ទី1ទី2គឺការរកកោសិកាមហារីកចាយើងបៀកយកកោសិកាមាត់ស្បូនរបស់ស្ត្រីយកទៅមើលដើម្បីដឹងថាតើកោសិការបស់ស្ត្រីមានការផ្លាស់ប្ដូរខុសពីធម្មតាហើយឬនៅចាអញ្ចឹងមានវិធីសាស្ត្រពីរទៀតការបៀកការច្រឹបសាច់នៃមាត់ស្បូននឹងទៅពិនិត្យអាចនឹងមានផលប៉ះពាល់ចំពោះស្ត្រីទេពីព្រោះជាទូទៅប្រជាពលរដ្ឋយើងប្រជាជនយើងក៏ខ្លាចណាស់លើសុទ្ធតែបៀកសុទ្ធតែកាត់ច្រឹបទៅមើលនឹងបាទអាចមានផលប៉ះពាល់ទេចាការបៀកយកកោសិកាមាត់ស្បូននេះគឺមិនមានផលប៉ះពាល់អីទេនៅពេលដែលយើងបៀកគឺមានការកាហាយបន្តិចបន្តួចនៅពេលដែលបៀកហ្នឹងហើយមួយថ្ងៃទៅនៅពេលដែលស្ត្រីធ្វើការធម្មតាភ្លេចខ្លួនទៅគឺការឈឺចាប់និងការកាហាយហ្នឹងគឺវាបាត់ទៅវិញហើយយើងយកសម្លេងធម្មតាទៅបៀកឬក៏យើងកាត់យកទៅបៀកអ្នកគ្រូបាទយើងមានសម្លេងត្បាល់គ្រូពេទ្យមានវិធីសាស្ត្រផ្សេងគ្នាចំណាយសន្តានថាมันមានបញ្ហាចាมันមានអ្វីដែលប៉ះពាល់ធ្វើឲ្យស្ត្រីដល់ថ្នាក់ធ្លាក់ឈាមទេនៅក្នុងការបៀកនេះប្រកបនៅការរោគវិនិច្ឆ័យនេះបើយើងគិតទៅគឺថាស្ត្រីដែលរួមភេទហើយនិងស្ត្រីដែលមិនទាន់រួមភេទគឺការធ្វើរោគវិនិច្ឆ័យមានលក្ខណៈខុសគ្នាចា
ចំពោះស្ត្រីដែលមិនទាន់មានឆ្លងកាត់ការរួមភេទគឺយើងអត់ពិនិត្យមកស្បូនមកគាត់ទេចាបើសិនជាគាត់ចង់បង្ការជំងឺហារីគឺគាត់អាចចាក់វ៉ាក់សាំងប្រឆាំងនឹងមេរោគ HPV នេះបានដោយឡែកការពិនិត្យមកស្បូននិងការធ្វើតែ HPV យើងតម្រូវតែលើស្ត្រីដែលគាត់ឆ្លងកាត់ការរួមភេទហើយបាទខ្ញុំសូមភ្ជាប់ជាមួយនឹងសំណួររបស់ប្រិយមិត្តអ្នកស្ដាប់តាម Facebook ដែលគាត់បានចោទជាសំណួរនេះគឺលោកមនីនៅភ្នំពេញគាត់បានចោទជាសំណួរថាតើជំងឺមហារីកមកស្បូនហ្នឹងវាស្ដែងចេញជារោគសញ្ញាដូចម្តេចខ្លះបាទអ្នកគ្រូសូមអញ្ជើញបាទចាអរគុណលោកមនីដូច្នេះជំងឺមហារីកមកស្បូននៅក្នុងដំណាក់កាលដំបូងហ្នឹងมันមានរោគសញ្ញាអីទាំងអស់បើសិនជាដំបៅមហារីកចាប់ផ្ដើមកើតមានហើយរោគសញ្ញាដំបូងដែលយើងអាចឃើញមុនគេនេះគឺការឈឺចាប់នៅពេលដែលមានការរួមភេទចាទី1ទី2នៅពេលដែលរួមភេទហើយអាចធ្លាក់ឈាមបន្តិចបន្តួចបើសិនជាមានដំបៅហើយហើយដំណាក់កាលដែលចូលធ្ងន់ធ្ងរតែម្ដងនោះគឺស្ត្រីធ្លាក់ឈាមដោយឯងដោយមិនមានការរួមភេទក៏ដោយគាត់ធ្លាក់ឈាមដោយឯងឈាមខ្លាំងទៀតចាអញ្ចឹងអាហ្នឹងគឺដំណាក់កាលធ្ងន់ហើយបាទបើគាត់ថានៅពេលដែលមានជំងឺមហារីកមកស្បូនដំណាក់កាលផ្ទុកមកនេះគឺថាมันមានស្ដែងជារូបភាពទេទាំងអស់នៅសង្ងំស្ងៀមតែម្ដងគ្រូអរគុណឥឡូវយើងសូមភ្ជាប់ប្រិមិត្តយើងនៅខាងក្រៅបាទលោកសុនធុននៅខាងកំពង់ធំសូមជម្រាបសួរលោកសុនធុនបាទជម្រាបសួរលោកវិជ្ជបណ្ឌិតបាទសូមអញ្ជើញលោកបើមានសំណួរសូមអញ្ជើញបាទចង់សួរលោកវិជ្ជបណ្ឌិតថាមានវិធីការពីលោកការពីក្រៅពីការរៀបរាប់របស់លោកវិជ្ជបណ្ឌិតបាញ់ហ្នឹងណាដើម្បីឲ្យស្ត្រីស្វែងយល់នៅជនបទបានមានឱកាសការពីផងបានថាមានប្រតិវិធីការពីងាយណាស់ខ្លះដែលអាចគាត់ការពីបានជារៀងពីបែបហ្នឹងសូមសួរប៉ុណ្ណឹងលោកវិជ្ជបណ្ឌិតអរគុណច្រើនបាទសូមជម្រាបលាបាទយើងគាត់ផ្ដោតទៅលើការការពារឥឡូវសូមភ្ជាប់សំណួរគាត់តំណអ្នកស្រីសូមអញ្ជើញបាទចាអរគុណបងការការពារងាយដែលមិនតម្រូវឲ្យស្ត្រីមករកពេទ្យទេគឺអាចមានដែរប៉ុន្តែมันមានប្រសិទ្ធភាពដោយការការពារដោយមករកសេវានៅមន្ទីរពេទ្យទេចាការការពារងាយនេះគឺមានដូចជាទីមួយដែលយើងបាននិយាយមិញនេះគឺការធ្វើអនាម័យប្រដាប់ភេទចានៅពេលដែលមុនរួមភេទគឺយើងធ្វើអនាម័យប្រដាប់ភេទទី2គឺការប្រើប្រាស់ស្រោមអនាម័យគឺការប្រើប្រាស់ស្រោមអនាម័យថ្មីត្បិតតែមិនអាចបង្ការការឆ្លងមេរោគ HPV នេះបានទាំងស្រុង 100% ប៉ុន្តែវាអាចកាត់បន្ថយការឆ្លងបានច្រើនដូច្នេះអ្វីដែលយើងអាចធ្វើបាននៅផ្ទះខ្លួនឯងនោះគឺការអនាម័យប្រដាប់ភេទនិងទី2ការប្រើស្រោមអនាម័យនៅពេលរួមភេទបាទខ្ញុំសូមងាកមកខាងដើមវិញតិចពាក់ព័ន្ធទៅនឹងរោគសញ្ញាមុននេះចាប់អារម្មណ៍ថាអ្នកស្រីបានលើកឡើងពីការធ្លាក់ឈាមពីព្រោះស្ត្រីយើងចាប់អារម្មណ៍មែនទែនទៅសូម្បីតែគាត់លើកធ្ងន់ក៏អាចធ្លាក់ឈាមដែរហើយមួយទៀតនោះគឺគាត់មានឈាមរដូវរបស់គាត់អញ្ចឹងអារូបភាពមួយណាដែលយើងអាចបែងចែកដែរថានេះជាការធ្លាក់ឈាមបែបជំងឺមហារីកមកស្បូននេះជាការធ្លាក់ឈាមបែបមរដូវហើយជាការធ្លាក់ឈាមបែបលើកធ្ងន់ច្រើនអ្នកស្រីសូមជឿបាទការធ្លាក់ឈាមពេលមរដូវមិនពិបាកទេស្ត្រីខ្លួនឯងគាត់ដឹងហើយចាបុរសខំអាចដឹងប៉ុន្តែស្ត្រីខ្លួនឯងគាត់អត់ច្រឡំទេចាខ្ញុំអត់ចង់បកស្រាយច្រើនប៉ុន្តែការធ្លាក់ឈាមក្រៅពីការមរដូវគឺយើងអាចបែងចែកច្បាស់លាស់រវាងថាការធ្លាក់ឈាមនោះមកពីការលើកអ្វីធ្ងន់ឬមួយក៏ការធ្លាក់ឈាមដោយសារជំងឺមហារីកទេប៉ុន្តែបើស្ត្រីនឹងឯងមានរោគសញ្ញាផ្សេងទៀតដូចជាការឈឺចាប់ពេលរួមភេទឬមួយក៏សុកស្រាប់តែគាត់ឈឺនៅល្វែងខាងក្រោមនៅកន្លែងចង្កេះហើយលាយឡំជាមួយការធ្លាក់ឈាមយើងអាចសន្និដ្ឋានបានខ្ពស់ថានេះគឺជាការធ្លាក់ឈាមប្រហែលជាមកពីដំបៅនៅមាត់ស្បូនឬដំបៅមហារីកហ្នឹងឯងបើមិនជាមានលាយឡំនឹងការឈឺចា៎បាទក៏ប៉ុន្តែជំងឺមហារីកមាត់ស្បូននេះមែនតើគឺយើងវាមានការវិវត្តទៅតាមដំណាក់កាលនីមួយៗនៃជំងឺមហារីកមាត់ស្បូនសូមជម្រាបជូនរូបភាពទៅនឹងខ្លីបន្តិចមកនៅគ្រូថាតើអាចសម្គាល់មានដំណាក់កាលទី1ដំណាក់កាលទី2ដំណាក់កាលទី3និងដំណាក់កាលទី4នេះបាទចាដំណាក់កាលវិវត្តនៃជំងឺមហារីកមាត់ស្បូនគឺស្តៀងនឹងជំងឺមហារីកទូទៅដែរគឺកាលណាជំងឺមហារីកមាត់ស្បូននៅតូចនៅត្រឹមតែមាត់ស្បូននៅឡើយមិនទាន់រីកដាលទៅក្រៅគឺដំណាក់កាលដំបូងគឺដំណាក់កាលទី1ហើយចាកាលណាជំងឺមហារីកមាត់ស្បូននេះដំបៅមហារីកស៊ីដល់ឡើងដល់ស្បូនចាកាលឡើងដល់ស្បូនហើយនឹងរៀលទៅខ្សងខាងស្បូននឹងចូលដំណាក់កាលទី2បើសិនជាវារៀលដល់កូនកណ្ដោចាកូនកណ្ដោដែលនៅជុំវិញស្បូនហ្នឹងគឺឡើងដំណាក់កាលទី3ហើយបើសិនជាវាឆ្លងដល់សរីរាង្គដទៃទៀតឧទាហរណ៍ឆ្លងចូលទៅដល់ក្នុងពោះឬមួយក្នុងថ្លើមឬមួយក៏ផ្លោកនោមនឹងគឺជាដំណាក់កាលទី4ដែរចា៎នៅពេលដល់ដំណាក់កាលទី4មានស្ដែងរោគសញ្ញាដំណាក់កាលទីចាប់ពីដំណាក់កាលដែលដំបៅមាត់ស្បូននោះវាធំគឺរោគសញ្ញាគឺមានធ្លាក់ឈាមដូចគ្នាប៉ុន្តែ
យើងអត់ដឹងទេថាមហារីកមកស្បូននេះវាស៊ីដល់ដំណាក់កាលទី4ហើយនៅគឺថាតែយើងធ្វើការថតចាធ្វើការថតរូបភាពវិទ្យាសាស្ត្រឬមួយក៏យើងធ្វើការស្ទាបផ្សេងឬមួយក៏វះកាត់តែម្ដងទៅយើងអាចដឹងថាដំបៅមហារីកនេះរៀលដល់ណាហើយជាមធ្យោបាយដ៏ល្អបំផុតសម្រាប់ស្ត្រីគ្រប់រូបនៅក្នុងប្រទេសកម្ពុជាយើងគឺគាត់ឧស្សាហ៍ទៅពិនិត្យមហារីកមកស្បូនចាអាចក្នុងរយៈពេលប្រហែលឆ្នាំម្ដងដែរណាគ្រូតាមការណែនាំរបស់អង្គការសុខភាពពិភពលោកចំពោះប្រទេសកំពុងអភិវឌ្ឍផ្សេងទៀតគឺអង្គការសុខភាពពិភពលោកណែនាំថាគួរស្ត្រីដែលមានអាយុលើសពី30ឆ្នាំគួរពិនិត្យមាត់ស្បូនឲ្យបានរៀងរាល់យ៉ាងហោចណាស់ក៏3ឆ្នាំទៅ5ឆ្នាំម្ដងចាបើសិនជាស្ត្រីគាត់អាចទៅរាល់ឆ្នាំបានកាន់តែប្រសើរប៉ុន្តែស្ត្រីភាគច្រើនគាត់ច្រើនតែភ្លេចវិជាដូច្នេះយូរបំផុត5ឆ្នាំម្ដងគឺជាការប្រសើរបាទអញ្ចឹងដំណាក់កាលនៃការធ្វើរូបវិនិច្ឆ័យដំណាក់កាលនៃការតាមដានសុខភាពខ្លួនឯងនេះគឺវាអាចជាមធ្យោបាយមួយសម្រួលពួកគាត់នឹងអាចដឹងថាខ្លួនឯងនឹងអាចប្រឈមឬក៏អាចមានផ្ទុកនៅជំងឺមហារីកមកស្បូនបាទអរគុណឥឡូវនេះយើងមានប្រិមិត្តមួយទៀតដែលគាត់បានចោទជាសំណួរបាទពាក់ព័ន្ធទៅនឹងករណីធ្ងន់ធ្ងរការវិវត្តនៃជំងឺមហារីកមកស្បូនដោយអ្នកស្រីបានជម្រាបជូនថាបើដំណាក់កាលទី1វាដូចជាមិនទាន់ធ្ងន់ធ្ងរប្រហែលទេប៉ុន្តែបើជាដំណាក់កាលទី3ទី4ហើយគឺវាដល់កម្រិតធ្ងន់ធ្ងរដែលយើងនិយាយថាជាដំណាក់កាលចុងក្រោយលក្ខណៈនៃការព្យាបាលនៅក្នុងប្រទេសកម្ពុជាយើងមានប្រសិទ្ធភាពហើយឬទេចំពោះគ្រប់ជំងឺមហារីកកាលណាយើងនិយាយថាដល់ដំណាក់កាលចុងក្រោយគឺការព្យាបាលគឺមានប្រសិទ្ធភាពតិចទេបានន័យថាយើងគ្រាន់តែពជាអាយុជីវិតរបស់អ្នកជំងឺឲ្យគុណភាពជីវិតរបស់គាត់មានការប្រសើរកុំឲ្យគាត់មានការឈឺចាប់ហើយនឹងធ្លាក់ឈាមខ្លាំងចាដល់ឡែកយើងអាចព្យាបាលជំងឺមហារីកជាគឺនៅដំណាក់កាលដំបូងបានន័យថានៅពេលដែលដំបៅមហារីកនៅនឹងកន្លែងនៅឡើយបើសិនជាវាជាមហារីកមកស្បូនបានន័យថាមហារីកហ្នឹងមិនទាន់រាលដាលផុតពីមកស្បូននៅឡើយទេកាលណាវានៅត្រឹមតែមកស្បូននៅឡើយមិនថាវានៅតូចយើងអាចកាត់ចេញហើយយើងចាក់ថ្នាំគីមីបាញ់កម្មស្មីទៅគឺយើងអាចព្យាបាលជា 100% ឬមួយក៏អត់យើងធ្វើការវិនិច្ឆ័យតាមការវិភាគសាច់មហារីកជួនកាលជំងឺមហារីកខ្លះវាតូចទេប៉ុន្តែកោសិកាមហារីករត់តាមសរសៃឈាមទៅនៅកន្លែងផ្សេងបាត់ហើយដូច្នេះយើងកាលណាយើងកាត់ជំងឺមហារីកនេះយកទៅកាត់សាច់មហារីកនេះយកទៅខាងក្រុមអ្នកវិភាគរបស់យើងវិភាគមើលថាតើកោសិកាមហារីកនេះកាចខ្លាំងរហូតដល់រត់ចូលសរសៃឈាមហើយនៅបើសិនវាតូចមែនប៉ុន្តែវាចូលក្នុងសរសៃឈាមហើយឱកាសនៃការព្យាបាលជាគឺអត់មានទេចាអញ្ចឹងមិនថាគ្រាន់តែពជាអាយុជីវិតប៉ុន្តែបើសិនយើងវិភាគមើលទៅថាវានៅតូចហើយគ្មានមហារីកណារត់ចូលសរសៃឈាមទេឱកាសនៃការព្យាបាលជាគឺមានចាបាទអញ្ចឹងមានន័យថានៅក្នុងប្រទេសកម្ពុជាយើងមានកន្លែងព្យាបាលជំងឺមហារីកហើយកម្រិតនៃការព្យាបាលនេះគឺសោតក៏មិនទាន់អាចសន្និដ្ឋានថាវាអាចនឹងមានប្រសិទ្ធភាព 100% ដែរអ្នកគ្រូមិនអញ្ចឹងចាគឺអាស្រ័យថាតើយើងចាប់បានវានៅក្នុងដំណាក់កាលដំបូងឬមួយក៏អត់នៅពេលដែលគាត់ព្យាបាលគាត់វះកាត់ចេញនៅស្បូននឹងទទួលយើងដឹងថាស្បូនគឺជាកន្លែងមួយដែលអាចបង្កកំណើតសម្រាប់ស្ត្រីគ្រប់រូបបើសិនជាយើងកាត់ចោលអស់តើគាត់មានកន្លែងមួយពីណាទៀតដើម្បីបង្កកំណើតអានេះគឺដោយអាស្រ័យលើថាតើជំងឺមហារីកដែលយើងរកឃើញនេះនៅដំណាក់កាលណាបើសិនជាដូចខ្ញុំជម្រាបជូនមុននឹងអញ្ចឹងថាជំងឺមហារីកទៅតែកើតទេបានន័យថាស្ត្រីគាត់មកពិនិត្យមកស្បូនជាទៀងទាត់ហើយយើងរកឃើញដំណាក់កាលដំបូងបំផុតបានន័យថាដំបៅនៅតូចហើយមិនទាន់ស៊ីផុតពីមាត់ស្បូនទេដូច្នេះយើងអាចធ្វើការកាត់តែមាត់ស្បូនស្ត្រីចោលដោយទុករក្សាទុកស្បូនហើយដៃស្បូនរបស់គាត់នៅដដែលដូច្នេះកាលណាមានដៃស្បូនមានស្បូនស្ត្រីនៅអាចពពោះបានចានៅអាចមានបត់បានប៉ុន្តែត្រូវការតាមដានឲ្យញឹកញាប់ដើម្បីធានាថាបត់នឹងមិនរលូតចេញក្រៅទេដោយសារមាត់ស្បូនរបស់ស្ត្រីគឺត្រូវកាត់បាត់ហើយដូច្នេះការអត្រានៃការរលូតមានខ្ពស់អញ្ចឹងប៉ុន្តែគាត់អាចនឹងមានកូនបានដោយឡែកស្ត្រីដែលមានជំងឺមហារីកដែលធំយើងត្រូវការកាត់ដល់ស្បូនទៀតដូច្នេះយើងអត់អាចធានាថាគាត់មានកូនបានទេពេលកាត់ទៅស្បូនបានហើយបាទទោះបីជាការព្យាបាលនឹងដោយចាក់កដោយចោះដោយវះកាត់កដោយចោះប្រកាន់ថាយើងដឹងថាតើរូបភាពនៃការចំណាយរបស់គាត់ទៅលើការព្យាបាលជំងឺមហារីកមកស្បូននឹងវាច្រើនលើសលប់កម្រិតណាទេណាគ្រូខ្ញុំធ្លាប់ធ្វើការសិក្សាដែរការបង្ការហើយនឹងការព្យាបាលការព្យាបាលគឺអស់លុយតិចបំផុតការវះកាត់បូកជាមួយនឹងការថ្នាំគីមី
អស់លុយតិចបំផុតចាសម្រាប់ប្រជាជនក្រីក្រដែលរដ្ឋាភិបាលយើងចូលវិភាគទានក្នុងការព្យាបាលនោះគឺ$1000បានថាអស់លុយចាតិចបំផុត$1000ប៉ុន្តែមិនសង្ឃឹមថាវាមានដំណោះស្រាយស្លាប់មានដល់60%បាទចាហើយការបង្ការវិញគឺអស់លុយច្រើនបំផុតត្រឹម$250អញ្ចឹងបានថាច្រើនបំផុតហើយទាំងការចាក់វ៉ាក់សាំងទាំងការធ្វើតេស្តទាំងការពិនិត្យកោសិកាមកស្បូនសិតតែវិធីសាស្ត្រទំនើបអស់ច្រើនបំផុត$250ដូច្នេះបើយើងប្រៀបធៀបទៅ$250យើងអាចការពារជីវិតយើងបានហើយនឹងបើយើងទុកឲ្យវាកើតយើងចំណាយអស់$1000ប៉ុន្តែអត្រាស្លាប់ខ្ពស់អញ្ចឹងបងប្អូនស្ត្រីគួរតែពិចារណាថាការបង្ការគឺប្រសើរជាងការព្យាបាលបាទខ្ញុំសូមងាកទៅចាប់អារម្មណ៍មន្ទីរពេទ្យកាល់ម៉ែតបន្តិចពីព្រោះមន្ទីរពេទ្យកាល់ម៉ែតបានប្រកាសឲ្យថាផ្ដល់ការពិនិត្យដោយគិតថ្លៃ200នាក់សម្រាប់មហារីកមកស្បូន200នាក់សម្រាប់មហារីកសូដនស្ថានភាពមហារីកនៅក្នុងប្រទេសកម្ពុជាយើងតាមរយៈនៃការមកធ្វើរោគវិនិច្ឆ័យនៅមន្ទីរពេទ្យកាល់ម៉ែតឃើញថាប្រជាពលរដ្ឋនឹងការយកចិត្តទុកដាក់របស់គាត់នឹងមានកម្រិតនិងមានការប្រែប្រួលដូចម្តេចដែរនៅកូនបាទចាប់ពីពេលដែលយើងចាប់ផ្ដើមយុទ្ធនាការនេះពីលើកទី1ដល់លើកទី7ចាឆ្នាំនេះលើកទី7ហើយយើងឃើញថាស្ត្រីដែលគាត់ងាកមកយកចិត្តទុកដាក់លើសេវាបង្ការជំងឺមហារីកមាត់ស្បូនគឺមានការឡើងខ្ពស់គឺបើសិនជាខ្ញុំពិនិត្យឃើញទូរលេខនៃការពិនិត្យស្ត្រីដែលមករកសេវាពិនិត្យមាត់ស្បូនហើយនឹងការចាក់វ៉ាក់សាំងគឺយើងឃើញថាការទ្វេសឹងតែជា2ដូច្នេះយើងឃើញថាស្ត្រីសប្តាហ៍ថ្ងៃគាត់មានការចាប់អារម្មណ៍ខ្ពស់ក្នុងការពារជំងឺមហារីកមាត់ស្បូននេះហើយយើងសង្ឃឹមថាថ្ងៃមុខទៅទៀតនៅពេលដែលយើងធ្វើយុទ្ធនាការកាន់តែច្រើនដងស្ត្រីនឹងងាកមកចាប់អារម្មណ៍វាកាន់តែច្រើនហើយពីខាងដើមមុននេះបន្តិចអ្នកគ្រូបានបញ្ជាក់ឲ្យថាមានតែមន្ទីរពេទ្យកាល់ម៉ែតទេជាកន្លែងមួយដែលអាចជ្រាបកោសិកាមហារីកមកស្បូនទៅពិនិត្យបានវិភាគជាក់លាក់ថាមានជំងឺមហារីកមកស្បូនឬក៏មិនមានចុះបើសិនជាក្នុងករណីថាគាត់មកពីខេត្តឆ្ងាយគាត់ចង់ទៅមន្ទីរពេទ្យរដ្ឋផ្សេងចង់ពិនិត្យមើលមហារីកមកស្បូនហើយនឹងចង់ធ្វើរូបវិនិច្ឆ័យហ្នឹងมันអាចទេទើបចាំបាច់ទៅមន្ទីរពេទ្យកាល់ម៉ែតតែម្ដងមិនចាំបាច់តែអញ្ចឹងទេមន្ទីរពេទ្យកាល់ម៉ែតគឺជាមន្ទីរពេទ្យដែលនាំចូលបច្ចេកវិទ្យាពិនិត្យរោគមេរោគ HPV មុនគេប៉ុន្តែមិនមែនជាមន្ទីរពេទ្យតែមួយគត់ទេបានថាមន្ទីរពេទ្យផ្សេងទៀតគាត់មានសេវានឹងដែរប៉ុន្តែដោយមិនគ្រប់សពដោយមន្ទីរពេទ្យកាល់ម៉ែតបានថាដោយមន្ទីរពេទ្យខ្លះគាត់មានសេវាពិនិត្យកោសិកាមាត់ស្បូនប៉ុន្តែគ្មានមធ្យោបាយក្នុងការធ្វើតេស្ត HPV ទេមន្ទីរពេទ្យខ្លះទៀតគាត់អាចច្រត់សាច់បានប៉ុន្តែមិនអាចរកតេស្តHPV បានទេដូច្នេះបើសិនជាខ្ញុំនិយាយទៅថាមន្ទីរពេទ្យកាល់ម៉ែតគឺជាមន្ទីរពេទ្យដែលមានសេវាក្នុងការបង្ការជំងឺមហារីកមាត់ស្បូនគ្រប់ចាមិនមែនជាមន្ទីរពេទ្យតែមួយទេដែលមានសេវានេះបាទអរគុណច្រើនឥឡូវយើងងាកមកចាប់អារម្មណ៍នៅចំណុចដែលយើងបានដាក់ជាប្រធានបទសំខាន់នោះគឺរបៀបនៃការការពារជំងឺមហារីកមាត់ស្បូនអ្នកគ្រូបានបញ្ជាក់ពីកណ្ដាលបន្តិចខ្លះហើយថាជំងឺមហារីកមាត់ស្បូននេះគឺយើងអាចការពារបានដោយរូបភាពសាមញ្ញដូចជាយើងប្រើប្រាស់ស្រោមអនាម័យជាដើមហើយខ្ញុំចង់ឲ្យអ្នកគ្រូរំលឹកឡើងវិញថាមធ្យោបាយបែបណាខ្លះនៃការការពារជំងឺមហារីកមាត់ស្បូននោះវាមានប្រសិទ្ធភាពចាយើងនិយាយពីករហូតដល់អតែម្ដងគឺស្ត្រីនៅពេលដែលគាត់ចាប់ផ្ដើមមានសកម្មភាពលើភេទចាអ្វីដែលគាត់ត្រូវធ្វើមុនគេបំផុតគឺនិយាយជាមួយដៃគូរបស់គាត់អំពីវិធីពន្យាកំណើតចាវិធីពន្យាកំណើតដែលល្អជាងគេបំផុតដែលខ្ញុំជាគ្រូពេទ្យនឹងចង់ឲ្យគាត់ប្រើប្រាស់គឺការប្រើប្រាស់ស្រោមអនាម័យចាពីព្រោះវាអាចបង្ការជំងឺកាមរោគផ្សេងក៏ដូចជាមេរោគ HPV ដែលជាមូលហេតុនៃការកើតជំងឺមហារីកមាត់ស្បូននេះហើយក៏ដូចជាជួយឲ្យគាត់អាចមកពន្យាកំណើតបានចាការជ្រើសរើសវិធីកំណើតពន្យាកំណើតត្រឹមត្រូវគឺការប្រើប្រាស់ស្រោមអនាម័យនេះគឺកាត់បន្ថយអត្រាឆ្លងមេរោគ HPV បានច្រើនបំផុតអ្វីបិទតែមិនបាន100%ចាខ្ញុំសូមកាត់បន្តិចពីព្រោះ HPV ពាក្យពេញវា Human Papillomavirus មានន័យថាមេរោគដែលកើតតាមរយៈស្បែកអញ្ចឹងបើសិនជាក្នុងករណីថាគាត់បានប៉ះគ្នាហើយគាត់បានអោបគ្នាហើយគាត់បានគីងជាមួយគ្នាហើយគាត់អត់បានរួមភេទជាមួយគ្នាក៏គាត់មិនងាយនឹងកើតដែរគាត់អាចនឹងឆ្លងមេរោគ HPV នៅលើស្បែករបស់គាត់ប៉ុន្តែស្ត្រីនោះមិនទាន់ឆ្លងមេរោគ HPV នៅចូលដល់មាត់ស្បូនទេលុះត្រាតែស្ត្រីហើយនៅបុរសនោះធ្វើការរួមភេទដោយបើនិយាយទៅដោយប្រដាប់ភេទរបស់បុរសនោះចូលទៅដល់ក្នុងមាត់ស្បូនរបស់ស្ត្រីចានៅពេលនោះការឆ្លងមេរោគពីខាងក្រៅចូលទៅក្នុងមានការកើតឡើងចាបើសិនគាត់គ្រាន់តែប៉ះពាល់គ្នានៅខាងក្រៅមិនមានការឆ្លងមេរោគ HPV ចូលដល់មាត់ស្បូនទេបាទអរគុណឥឡូវសូមបន្តចំណុចការពាររបស់អ្នកគ្រូជាបន្តទៀត
ចាហើយទី2នោះគឺការអនាម័យប្រដាប់ភេទនៅពេលដែលរួមភេទចាទី3គឺនាងខ្ញុំសូមរំលឹកដែរថាស្ត្រីខ្មែរយើងរៀបការគឺនៅវ័យក្មេងដូច្នេះកត្តានេះហើយដែលធ្វើឲ្យមេរោគ HPV មានឱកាសនៅក្នុងមាត់ស្បូនរបស់គាត់បានយូរដូច្នេះការរៀបការនៅអាយុក្មេងពេកក៏មិនល្អដែរហើយការដែលមានកូនច្រើនគឺជាការបង្កើនហានិភ័យមួយដែរដូច្នេះគួរតែកាត់បន្ថយការមានកូនច្រើនហ្នឹងខ្ញុំអត់និយាយពីអ្នកកូន3នាក់អីទេអ្នកខ្លះកូន17 8នាក់ហ្នឹងបានខ្ញុំហៅថាច្រើនបាទអ្នកគ្រូថាអាយុក្មេងពេកហ្នឹងយើងពពុះវាមានហេតុផលច្រើននៅក្នុងប្រទេសកម្ពុជាយើងគេកំណត់រៀបការនេះចាប់ពីអាយុ18ទៅប៉ុន្តែមួយទៀតហ្នឹងស្ត្រីដែលគាត់ផ្លាស់ប្ដូរវ័យហ្នឹងគឺគាត់មានថាគាត់មានរដូវហ្នឹងគឺគាត់អាចដំណាក់កាលនេះគាត់អាចរួមភេទបានដែរដំណាក់កាលដែលគាត់ផ្លាស់ប្ដូរវ័យគាត់មានរដូវហ្នឹងនៅពេលយើងចាប់ដើមរួមភេទវាអាចជាកត្តាប្រឈមហ្នឹងចានៅពេលដែលក្មេងពេកហ្នឹងខ្ញុំនិយាយហ្នឹងអ្នកខ្លះគាត់រៀបការពី6 10ឆ្នាំអីចុះហ្នឹងគឺក្មេងពេកហើយបានន័យថាមាត់ស្បូនរបស់គាត់ទៅតែពេញវ័យចាដូច្នេះការរងការប៉ះទង្គិចញឹកញាប់ហើយនឹងរយៈពេលយូរអង្វែងអាចគួរឲ្យគាត់ប្រឈមនឹងការឆ្លង HPV យូរដូច្នេះអត្រានៃការដែលគាត់អាចកើតមហារីកមាត់ស្បូនគឺមានខ្ពស់ជាងស្ត្រីដែលគាត់រៀបការនៅអាយុខ្ទង់20ឆ្នាំឡើងបាទយើងដឹងហើយថាប្រសិទ្ធភាពឬអង្គការសុខភាពពិភពលោកជំរុញគឺការចាក់វ៉ាក់សាំងការចាក់វ៉ាក់សាំងនេះវាមានលក្ខណៈខុសគ្នាដូចមិនទេរវាងស្ត្រីដែលគាត់ធ្លាប់រួមភេទហើយនិងស្ត្រីដែលគាត់មិនទាន់ឆ្លងកាត់ការរួមភេទចាការចាក់វ៉ាក់សាំងអង្គការសុខភាពពិភពលោកសំណូមពរថាឲ្យស្ត្រីកុមារីដែលមានអាយុគ្រប់9ឆ្នាំចាអាចចាក់បានចាប់ពី9ឆ្នាំឡើងដូច្នេះនៅពេលដែលគាត់មិនទាន់មានសកម្មភាពផ្លូវភេទបានថាគាត់អត់មានឱកាសឆ្លងមេរោគ HPV ទេអញ្ចឹងការចាក់វ៉ាក់សាំងគឺមានប្រសិទ្ធភាពខ្ពស់ពេញលេញតែម្ដងចានៅពេលដែលគាត់មានសកម្មភាពផ្លូវភេទហើយគឺយើងអាចដឹងទេថាស្ត្រីនឹងឯងឆ្លងមេរោគ HPV ហើយឬនៅដូច្នេះយើងកាលណាយើងចាក់វ៉ាក់សាំងចូលបើសិនជាស្ត្រីនឹងឯងឆ្លងមេរោគនឹងហើយវ៉ាក់សាំងគឺមិនមានប្រសិទ្ធភាពទេបាទខ្ញុំសូមបញ្ជាក់រឿងអាយុចាប់ពី9ឆ្នាំទៅសម្រាប់ស្ត្រី9ឆ្នាំគឺគាត់នៅក្មេងនៅឡើយបាទហេតុអីបានជា9ឆ្នាំហ្នឹងលក្ខណៈនៃការការពាររបស់គាត់ប្រព័ន្ធការពាររាងកាយរបស់គាត់វាប្រសើរជាងអ្នកដែលគាត់ឆ្លងកាត់ការរងភេទការសិក្សាអំពីវ៉ាក់សាំងនេះគឺបញ្ជាក់ថាក្មេងស្រីអាយុពី9ឆ្នាំឡើងទៅហ្នឹងគឺគាត់អាចទទួលវ៉ាក់សាំងនឹងបានដោយសារប្រព័ន្ធភាពស៊ាំការពាររាងកាយរបស់គាត់ហ្នឹងគឺនៅពេលដែលចាក់វ៉ាក់សាំងចូលទៅគាត់អាចផលិតនៅអង់ទីកូហ្នឹងមានកម្រិតខ្ពស់ចាដូច្នេះអង្គការសុខភាពពិភពលោក recommend ស្នើថាឲ្យស្ត្រីឬមួយកុមារីដែលមានអាយុ9ឆ្នាំអាចចាក់បានដោយសារការផលិតអង់ទីកូរបស់គាត់មានកម្រិតខ្ពស់ចាក់ប្រមាណដងណាគ្រូយើងបែងចែកជា2ក្រុមបើកុមារីនឹងឯងមានអាយុពី9ដល់14ឆ្នាំយើងធ្វើការចាក់2ដងចាចាក់នៅលើកទី1និង6ខែក្រោយចាស្ត្រីដែលមានឬមួយកុមារីដែលមានអាយុចាប់ពី15ឆ្នាំឡើងទៅគាត់ធ្វើការចាក់3ដងដោយអ្នកធម្មតាដែរយើងឲ្យទៅលើ15ឆ្នាំចាក់3ដងលើកទី1មួយខែក្រោយទៀតហើយនឹងខែទី6បាទប៉ុន្តែអ្នកអាយុ9ឆ្នាំចាក់លើកទី1ខែដំបូងហើយ6ខែក្រោយបានគាត់ចាក់ម្ដងទៀតហេតុអីបានជាខុសគ្នាគម្លាតនៃរវាង15ឆ្នាំនិងស្ត្រី30ឆ្នាំនិងស្ត្រី9ឆ្នាំខុសគ្នាឆ្ងាយម្ល៉េះចាដូចខ្ញុំជម្រាបពីដើមអញ្ចឹងស្ត្រីកាលណាកុមារីកាន់តែក្មេងប្រព័ន្ធការពាររាងកាយរបស់គាត់កាន់តែខ្លាំងដូច្នេះនៅពេលដែលយើងចាក់វ៉ាក់សាំងចូលទៅគាត់ផលិតអង់ទីកូបានច្រើនកម្រិតនៃអង់ទីកូរបស់គាត់ខ្ពស់ជាងការការពារមានខ្ពស់ជាងដូច្នេះយើងមិនបាច់ចាក់ដល់3ដូសទេ3ដងទេយើងចាក់តែ2ដងគឺកម្រិតនៃការការពាររបស់គាត់គឺមានខ្ពស់ដូចអ្នកដែលចាក់3ដងនៅអាយុចាប់ពី15ឆ្នាំឡើងទៅពីកណ្ដាលនៅគ្រូថាការពារនឹងមិនថ្លៃដោយការព្យាបាលទេចាក់ម្ដងអស់លុយប្រមាណដែរអ្នកគ្រូចាក់ម្ដងដែលតម្លៃដែលថោកបំផុតគឺម្ដងអស់$50ចា$50បាទហើយយើងអាចទៅទិញនៅហ្វាម៉ាស៊ីទៅមិនទៅហ្វាម៉ាស៊ីនៅក្នុងប្រទេសកម្ពុជាយើងទៅកន្លែងលក់ថ្នាំពេទ្យហ្នឹងទិញយកមកចាក់ខ្លួនឯងបានទេឬក៏ចាំបាច់ទៅជួបជាមួយនឹងគ្រូពេទ្យជំនាញតែម្ដងទើបចាក់បានដោយសារខ្ញុំជាគ្រូពេទ្យខ្ញុំធ្វើការណែនាំថាបើសិនយើងចង់ទិញពីហ្វាម៉ាស៊ីទៅចាក់យើងអាចទី1មិនដឹងថាតើការផ្ទុកការ store របស់វ៉ាក់សាំងហ្នឹងផ្ទុករបស់វ៉ាក់សាំងហ្នឹងគឺត្រឹមត្រូវដែរទេដូច្នេះធម្មតាពីក្រុមហ៊ុនមកការថែរក្សាវ៉ាក់សាំងហ្នឹងគឺនៅក្នុងទូទឹកកកដែលមានសីតុណ្ហភាព4ដឺក្រេចុះអញ្ចឹងបើសិនយើងទិញតាមហ្វាម៉ាស៊ីតូចៗមួយចំនួនដែលគាត់មិនមានការផ្ទុកវ៉ាក់សាំងត្រឹមត្រូវអាចមានប៉ះពាល់ដល់គុណភាពរបស់វ៉ាក់សាំងដូច្នេះហើយម្យ៉ាងទៀតបើសិនយើងទិញយកទៅចាក់ខ្លួនឯងមិនមានការណែនាំពីគ្រូពេទ្យអាចយើងមិនទាន់ដឹងពីផលវិបាករបស់វ៉ាក់សាំងពីព្រោះវ៉ាក់សាំងនេះធ្វើបិទតែមានប្រសិទ្ធ
សុភាពពោះតែវាមានផលវិបាកមួយចំនួនដែលកុមារីដែលគាត់ចាក់ហ្នឹងគួរតែដឹងមុនពេលចាក់ដូច្នេះខ្ញុំណែនាំថាអ្នកដែលចង់ចាក់វ៉ាក់សាំងគួរតែទៅរកសេវានៅមន្ទីរពេទ្យឬមួយមជ្ឈមណ្ឌលដែលគាត់ជំនាញខាងការចាក់វ៉ាក់សាំងបាទចឹងហាមទៅទិញនៅកន្លែងសុខស្ថានដើម្បីយើងចាក់ខ្លួនឯងព្រោះតែយើងទិញទៅបើសិនជាក្នុងករណីថាយើងខ្លះសេទុកមិនល្អប្រសើរប្រសិទ្ធភាពនៃវ៉ាក់សាំងហ្នឹងក៏វាចុះវាអាចកំណត់ការបរិច្ឆេទថាប្រមាណថ្ងៃវ៉ាក់សាំងហ្នឹងត្រូវចាក់បានបន្ទាប់មករយៈពេលប្រហែលខែឆ្នាំលែងចាក់បានទេមានកំណត់ចឹងទេការបរិច្ឆេទមាននៅលើប្រអប់វ៉ាក់សាំងយើងមើលតាមប្រអប់វ៉ាក់សាំងខ្ញុំមិនហ៊ានថាដល់ពេលណាទេប៉ុន្តែដែលខ្ញុំហ៊ាននិយាយពីគុណភាពរបស់វាគឺកាលណាយើងទុកនៅសីតុណ្ហភាពខ្ពស់ពេកលើសពី4ដឺក្រេចា4អង្សាសីតុណ្ហភាពលើសពី4អង្សាធ្វើឲ្យវ៉ាក់សាំងអាចគុណភាពថយចុះបាទខ្ញុំសូមបញ្ជាក់បន្តិចសម្រាប់គាត់ក្មេងគាត់អាយុ15ឆ្នាំមិនទាន់ការឆ្លងកាត់ការរំភេទគឺមិនចាំបាច់ទៅពិនិត្យកោសិកាអីមានភាពសាបចាំទេគឺចាក់យកតែម្ដងចាបើមិនទាន់ឆ្លងកាត់នៅពេលដែលគាត់ចាក់រួចបើតាមដឹងនោះវាចាក់រួចហ្នឹងគឺអាការៈវាដូចជាមានការប្រឈមរោគកលនឹងគ្រុនឬក៏ក្តៅជាដើមមានលក្ខណៈស្ថានភាពពិតអញ្ចឹងទេនៅគ្រូឬក៏យ៉ាងម៉េចដែរចាមានកន្លងមកមានកុមារីមួយចំនួនគាត់មកទីពេទ្យគាត់សួរដែរថានៅពេលដែលកូនគាត់ចាក់ហើយមានការជាគ្រុនក្តៅល្ងាហើយមានឡើងកទួលក្រហមនៅកន្លែងចាក់អានឹងគឺជាអាការៈធម្មតាក្រោយពេលចាក់វ៉ាក់សាំងចាប៉ុន្តែមិនទាន់មានកុមារីណាឬមួយក៏ស្ត្រីណាដែលចាក់ហើយមានផលវិបាកធ្ងន់ធ្ងររហូតដល់យើងគួរឲ្យបារម្ភទេអញ្ចឹងជាការទទួលមកគាត់ថានៅពេលដែលចាក់គឺត្រូវតែរកគ្រុនក្តៅយើងមកឬក៏ទទួលមកធម្មតាវាជារឿងធម្មតាចាមានស្ត្រីមួយចំនួនតូច20ទៅ30%ក៏អត់មានអាការៈហ្នឹងទេចាក់ហើយគាត់ធម្មតាគ្រាន់តែឈឺមួយផ្លែតហើយធម្មតាហេតុអីបានជាវ៉ាក់សាំងដតេគេចាក់ទៅធម្មតាវ៉ាក់សាំងមហារីកមកស្បូនចាក់ទៅលក្ខណៈខុសគេម្ល៉េះមានវ៉ាក់សាំងដតេដែលចាក់ទៅគឺមានអាការៈនេះដែរចាមានវ៉ាក់សាំងមួយចំនួនគឺឲ្យអតិពលធ្វើឲ្យមានកទួលរមាស់នៅកន្លែងចាក់ហ្នឹងហើយនឹងគ្រុនល្ងាហ្នឹងជាការធម្មតាទេរបស់វ៉ាក់សាំងដោយសារយើងចាក់នៅពេលដែលយើងចាក់ទៅយើងចាក់សម្បករបស់មេរោគចូលចាការចាក់សម្បករបស់មេរោគចូលទៅធ្វើឲ្យប្រព័ន្ធភាពស៊ាំក្នុងរាងកាយរបស់យើងហ្នឹងទទួលនៅអ្វីដែលថ្មីដែលអត់ធ្លាប់មានពីមុនមកដូច្នេះអញ្ចឹងដូចជាមានប្រតិកម្មធ្វើឲ្យរាងកាយរបស់យើងមិនស្រួលនេះជាការធម្មតានៅពេលដែលគាត់ចាក់រួចហើយស្ត្រីអាយុ9ឆ្នាំឬក៏អាយុ15ឆ្នាំចាក់ហើយគឺគាត់អត់ចាក់រួចគាត់ចាំបាច់ត្រូវទៅពិនិត្យម្សាទៀតដើម្បីទៅបញ្ជាក់ថាគាត់មិនមានម៉ារីបស្បូនទេឬក៏គាត់ដោះអង់ទីកការពារជំងឺម៉ារីបស្បូនហើយយើងចាំបាច់ត្រូវទៅពិនិត្យទេខុសពីជំងឺរលាកថ្លើមដែលយើងចាក់វ៉ាក់សាំងហើយត្រូវពិនិត្យជំងឺមហារីកមាត់ស្បូននេះបើយើងចាក់វ៉ាក់សាំងហើយអត់ចាំបាច់ត្រូវពិនិត្យទេពីព្រោះការស្រាវជ្រាវរបស់គេបញ្ជាក់ថានៅពេលដែលស្ត្រីចាក់គ្រប់ដូសបើថាចាក់2ដងឬមួយក៏3ដងនឹងហើយគឺកម្រិតនៃអង់ទីកគឺឡើងពេញលេញដែលអាចការពារស្ត្រីនោះបាន100%តែម្ដងចាមិញនេះអ្នកគ្រូបានបញ្ជាក់ថា15ឆ្នាំទៅចាក់3ដងហ្នឹងមួយខែចាក់ម្ដងឬក៏មួយខែលើកទី1 6ខែក្រោយចាក់ដោយអាយុ9ឆ្នាំដែរឬក៏យ៉ាងម៉េចចាគឺស្ត្រីលើសពីអាយុ15ឆ្នាំចាក់លើកទី1ហើយមួយខែក្រោយចាក់លើកទី2ហើយខែទី6រាប់ពីថ្ងៃចាក់ទី1ហ្នឹងគឺគាត់ចាក់លើកទី3អញ្ចឹងគាត់ចំណាយពេលគិតទៅ6ខែសម្រាប់មកចាក់ម្ដងទៀតលើកទី3បាទហើយជួយសម្រាប់ស្ត្រីដែលឆ្លងកាត់ការរំភេទចាំបាច់មុនចាក់ត្រូវទៅពិនិត្យសិនចានេះជាការការពារខ្លួនគាត់ក៏ដូចជាគ្រូពេទ្យដែលចាក់ឲ្យគាត់ដែរបើសិនជាស្ត្រីមួយចំនួនដែលគាត់ឆ្លងមេរោគ HPV ហើយកោសិកាមាត់ស្បូនរបស់គាត់ប្រែคล้ายទៅជាមិនធម្មតាទៅហើយផ្ទុយទៅវិញគាត់ធ្វើការចាក់វ៉ាក់សាំងតែម្ដងដោយមកពិនិត្យមាត់ស្បូនគាត់អាចធ្វើការបន្ទោសកន្លែងដែលផ្ដល់សេវារបស់គាត់នឹងថាហេតុអីបានវ៉ាក់សាំងចាក់ទៅបែរជាការជំងឺមហារីកទៅវិញប៉ុន្តែអ្វីដែលគាត់កើតនេះគឺគាត់កើតមុនពេលចាក់វ៉ាក់សាំងទៅទៀតអាហ្នឹងគឺជាកត្តាដែលគ្រូពេទ្យត្រូវតែពិនិត្យគាត់ដើម្បីទី1ប្រកាសក្នុងចិត្តថាគាត់អត់មានមេរោគហ្នឹងមុនពេលដែលគាត់ចាក់វ៉ាក់សាំងទេចាក់ដើម្បីការពារកន្លែងដែលចាក់ផ្ដល់សេវានឹងផងដើម្បីការពារស្ត្រីនឹងផងប្រកាសក្នុងចិត្តថាมันមានមេរោគហ្នឹងមុនពេលចាក់វ៉ាក់សាំងបាទអញ្ចឹងចាំបាច់ណាក៏ត្រូវតែទៅពិនិត្យជាមធ្យោបាយល្អប៉ុន្តែនៅពេលដែលគាត់ឧទាហរណ៍ថាគាត់ចាក់ហើយគាត់មិនទាន់កើតទេឬក៏គាត់ធ្លាប់ឆ្លងមេរោគនឹងហើយផ្ទុកដំណាក់កាលផ្ទុកតែនៅពេលដែលចាក់ទៅវ៉ាក់សាំងហ្នឹងវាអាចជួយការពារមេរោគថ្មីដែលចូលទៅទេចាមេរោគចាស់ដែលវាចូលទៅហើយបើសិនជាស្ត្រីនឹងឆ្លងកាត់ការរំភេទហើយឆ្លងមេរោគនឹងហើយមេរោគចាស់អត់អាចព្យាបាលបានទេប៉ុន្តែវ៉ាក់សាំងដែលចាក់ទៅអាចការពារមេរោគថ្មីមិនអាចឲ្យឆ្លងចូលបានចា
ចាក់3 ដងដោយស្ត្រីអាយុ 15 ឆ្នាំដែរចាវាការពីថ្មីទៀតប៉ុន្តែបើសិនចៃដន្យអ្នកដែលសាហាវនោះគឺអាចារ្យដែលចូលទៅមុនការចាក់អានឹងគឺស្ត្រីអាចប្រឈមនឹងការកើតមហារីកមកស្បូនដដែលបើគាត់ដល់ដំណាក់កាលទី3ទី4ទី2អីហើយគឺថាទោះបីការចាក់នឹងប៉ុណ្ណារាប់ដងទៀតក៏មិនមានន័យដែរអញ្ចឹងមានថាការចាក់អស់តែ3 ដងទេហើយ3 ដងម្ដង$50ទៅរកចាក់នៅគ្រប់មន្ទីរពេទ្យនៅក្នុងប្រទេសកម្ពុជាបានឬក៏មានតែមន្ទីរពេទ្យកាឡាម៉ែតឬក៏ clinic ធំៗមួយចំនួននៅក្នុងទីក្រុងភ្នំពេញឥឡូវនេះសេវាចាក់វ៉ាក់សាំងប្រឆាំងនឹងមេរោគ HPV នេះគឺមាននៅច្រើនកន្លែងមាននៅតាម clinic នៅតាមមន្ទីរពេទ្យមួយចំនួនក៏មានដែរដូច្នេះមិនចាំបាច់តែនៅក្នុងមន្ទីរពេទ្យកាឡាម៉ែតឬមួយក៏ clinic ធំៗទេអាចចាក់បានច្រើនកន្លែងបាទអរគុណច្រើនជាងលោកនាងអាចទៅចាក់វ៉ាក់សាំងការពារនៅក្នុងប្រទេសកម្ពុជាយើងបានច្រើនកន្លែងណាក៏មុនចាក់យើងគួរតែពិគ្រោះយោបល់ជាមួយនឹងគ្រូពេទ្យសម្រាប់ស្ត្រីដែលធ្លាប់ឆ្លងកាត់ការរំភេទខ្ញុំអរគុណច្រើនលោកស្រីវិជ្ជបណ្ឌិតហើយមនីរតដែលបានចំណាយពេលចូលរួមនៅកម្មវិធីសូមជម្រាបលាបាទចាអរគុណបងជម្រាបលាបាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងស្ដាប់វេទិកានៃស្ដាប់វិទ្យុអាស៊ីសេរីនីតិវេទិកានៃស្ដាប់វិទ្យុអាស៊ីសេរីនៅយប់នេះមានកិច្ចពិភាក្សាជុំវិញប្រធានបទបញ្ឈប់ជំងឺមហារីកមាត់ស្បូនផ្ដើមចេញពីការការពារវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីសូមជម្រាបសួរលោកអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីសូមស្វាគមន៍មកកាន់វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដោយថ្ងៃនេះគឺយើងទៅជែកជុំវិញបញ្ឈប់ជំងឺមហារីកមាត់ស្បូនគឺផ្ដើមចេញពីការការពារដោយមានអ្នកស្រីវិជ្ជបណ្ឌិតហៅមនីរតដែលអ្នកស្រីជាប្រធានវិភាគកោសិកាមហារីកនៃមន្ទីរពេទ្យកាឡាម៉ែតចូលរួមជាភ្ញៀវកិត្តិយសខ្ញុំបាទសូមជម្រាបសួរអ្នកស្រីចំណិតបាទចាជម្រាបសួរបងអរគុណច្រើនចំពោះការចំណាយពេលមកដល់ផ្ទាល់បន្ទប់ផ្សាយនៃវិទ្យុអាស៊ីសេរីហើយលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ទាំងអស់លោកអ្នកនាងក៏អាចផ្ដល់ជាមតិយោបល់ឬក៏សួរទៅកាន់ភ្ញៀវកិត្តិយសរបស់យើងបានដោយផ្ទាល់តាមរយៈលេខទូរស័ព្ទ012 811 911លេខ011 611 711និងលេខ023 211 804លោកអ្នកនាងក៏អាចផ្ញើជាសំណួរមកកាន់វេទិការបស់យើងទាំងមុននឹងកំពុងផ្សាយផ្ទាល់តាមរយៈអ៊ីមែល ask.rfa@rfa.org ក្រៅពីស្ដាប់តាមរយៈវិទ្យុលោកអ្នកនាងក៏អាចទស្សនាវីដេអូតាមអ៊ីនធឺណិតបានដែរដោយលោកអ្នកនាងអាចចូលទៅកាន់គេហទំព័រ www.rfa.org/ ខ្មែររួចចុចលើពាក្យថាផ្សាយផ្ទាល់វេទិកាអ្នកស្ដាប់នៅខាងស្ដាំទំព័រដើម្បីអាចទស្សនាវីដេអូផ្ទាល់នៃការផ្សាយនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបើជាការប៉ុណ្ណាពាក់ព័ន្ធយើងងាកមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងជំងឺមហារីកមាត់ស្បូនវិញដោយអ្នកស្រីបានដឹងហើយនាពេលបច្ចុប្បន្ននេះជំងឺមហារីកមាត់ស្បូនត្រូវបានអង្គការសុខភាពពិភពលោកឲ្យចំណាត់ថ្នាក់ថាជាឃាតករលាក់មុខលំដាប់ទី2បន្ទាប់ពីជំងឺមហារីកសូដនដែលសម្លាប់ស្ត្រីនៅលើពិភពលោកហើយអ្វីដែលជាចំណុចសំខាន់ដែលអង្គការសុខភាពពិភពលោកឬក៏អ្នកឯកទេសខាងមហារីកនឹងតែងតែលើកទឹកចិត្តនោះគឺជំរុញឲ្យស្ត្រីគ្រប់រូបនឹងទៅចាក់វ៉ាក់សាំងការពារទើបវាជាមធ្យោបាយល្អប្រសើរដើម្បីអាចការពារពួកគាត់គេចផុតពីជំងឺមហារីកមាត់ស្បូនបានក៏ប៉ុន្តែប្រិមិត្តយើងក៏អត់ទាន់ដឹងដល់ឡើយទេថាអ្វីទៅជាជំងឺមហារីកមាត់ស្បូនជាបឋមខ្ញុំបាទសូមឲ្យលោកស្រីបញ្យល់បន្តិចបាទសូមជើញបាទចាសូមអរគុណបងចំពោះសំណួរដ៏មានសារៈសំខាន់នេះជំងឺមហារីកមាត់ស្បូនដែលស្ត្រីយើងភាគច្រើនកើតនៅស្រុកខ្មែរយើងនេះគឺជាដំបៅមហារីកចាដែលបង្កឡើងដោយសារមេរោគម្យ៉ាងឈ្មោះថា virus HPV ចាហើយដែល virus នេះឆ្លងពីស្ត្រីទៅបុរសឬបុរសទៅស្ត្រីតាមរយៈការរួមភេទឬមួយក៏តាមរយៈការប៉ះពាល់រវាងស្បែកនិងស្បែកនៃប្រដាប់ភេទដូច្នេះរាល់បុរសឬស្ត្រីឲ្យតែគ្រប់វ័យបន្តពូជគឺគាត់អាចមានឱកាសនឹងឆ្លងមេរោគ HPV នេះហើយបង្កទៅជាជំងឺមហារីកមាត់ស្បូនបានចា៎បាទអ្នកស្រីខ្ញុំដឹកទម្លងទៅថ្មីនេះមន្ទីរពេទ្យកាឡាម៉ែតបានមានយុទ្ធនាការមួយលើកទឹកចិត្តដល់ស្ត្រីដែលមានអាយុលើសពី30ឆ្នាំហ្នឹងឲ្យទៅពិនិត្យមើលមហារីកមាត់ស្បូននៅមន្ទីរពេទ្យកាឡាម៉ែតបន្ទាប់នឹងពីនេះតើយុទ្ធនាការនេះបានបិទបញ្ចប់ហើយឬនៅហើយមានស្ត្រីប្រមាណអ្នកដែរទៅពិនិត្យហ្នឹងបាទសូមជឿ
ចាកាលពីខែ7ចាខែកក្កដាកន្លងទៅថ្មីនេះគឺយើងបើកយុទ្ធនាការលើកទី7ប្រយុទ្ធប្រឆាំងនឹងជំងឺមហារីកមាត់ស្បូននេះគឺចាប់ពីថ្ងៃទី22កក្កដាដល់22សីហាយើងអញ្ជើញស្ត្រីដែលគ្រប់អាយុ30ឆ្នាំឲ្យគាត់អញ្ជើញមកទទួលសេវាពិនិត្យមាត់ស្បូននិងពិនិត្យសដន់ចាដែលឥតគិតថ្លៃនៅមន្ទីរពេទ្យយើងហើយយើងឃើញថាតួលេខមកដល់សប្តាហ៍នេះគឺស្ត្រីដែលអញ្ជើញមកពិនិត្យមាត់ស្បូនហ្នឹងគឺគ្រប់ចំនួន200នាក់ហើយដែលយើងបានផ្ដល់ជូនគាត់ហ្នឹងចំណែកស្ត្រីដែលមកពិនិត្យសដន់វិញគឺបានតែចំនួន120នាក់ទេដូច្នេះយើងនៅមានចំនួន80នាក់ទៀតដែលយើងអាចពិនិត្យបានដែលឥតគិតថ្លៃជូនគាត់រហូតដល់ថ្ងៃទី22ខែសីហាដូច្នេះបើសិនបងប្អូនស្ត្រីគាត់ស្ដាប់ឮហើយសូមអញ្ជើញទំនាក់ទំនងមកកាន់មន្ទីរពេទ្យកាល់ម៉ែដើម្បីទទួលយកសេវាពិនិត្យសដន់នេះចា៎ប៉ុន្តែសល់តែមហារីកសដន់ទេបាទមហារីកមាត់ស្បូនអស់ហើយចាចំនួនស្ត្រីដែលពិនិត្យមហារីកមាត់ស្បូននោះគឺអស់ហើយពិនិត្យនឹងអត់យកលុយទេអ្នកគ្រូចាប៉ុន្តែចាក់វ៉ាក់សាំងយកលុយចាបើសិនជាស្ត្រីពិនិត្យហើយឃើញមាត់ស្បូនរបស់គាត់ស្អាតល្អហើយគាត់ចង់ចាក់វ៉ាក់សាំងបង្ការជំងឺមហារីកនេះយើងអត់មានថវិកាដើម្បីផ្ដល់ជូនគាត់ក្នុងការចាក់វ៉ាក់សាំងទេគឺបើសិនជាគាត់មានថវិកាខ្លួនឯងគាត់អាចចាក់បានបើយើងទុកដោយឡែកជំងឺមហារីកសូដនយើងងាកមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងជំងឺមហារីកមាត់ស្បូនជំងឺមហារីកមាត់ស្បូននេះប្រជាពលរដ្ឋយើងមួយរយៈពេលចុងក្រោយគឺមានការចាប់អារម្មណ៍ច្រើនហើយនៅក្នុងនោះបើតាមអ្វីដែលមន្ទីរពេទ្យកាល់ម៉ែតបានបញ្ជាក់នោះគឺថាមហារីកមាត់ស្បូនខ្លាចជាឃាតករទី1ដែលខ្ពស់ជាមហារីកសូដនទៅទៀតអ្នកគ្រូអាចជម្រាបជូនបានទេថាតើមានមូលហេតុនិងកត្តាចម្បងអ្វីខ្លះដែលអាចឲ្យស្ត្រីនឹងប្រឈមមុខនឹងជំងឺមហារីកមាត់ស្បូនសូមជឿចាកត្តាដែលយើងមើលឃើញដែលជាកត្តាចម្បងនោះគឺស្ត្រីខ្មែរយើងមិនទាន់យល់ដឹងច្បាស់អំពីការបង្ការជំងឺមហារីកមាត់ស្បូននេះដូច្នេះយើងឃើញថាស្ត្រីខ្មែរយើងគាត់ភាគច្រើនរៀបការនៅអាយុក្មេងៗដូច្នេះគាត់រងប្រឈមមុខនឹងការឆ្លងវីរុស HPV នេះតាំងពីអាយុនៅក្មេងខ្ទង់16 17ឆ្នាំគាត់ចាប់ដើមរៀបការដូច្នេះកាលណាគាត់ឆាប់រៀបការហើយជីវិតនៃការបន្តពូជរបស់គាត់មានរយៈពេលយូរដូច្នេះការឆ្លងមេរោគ HPV នេះក៏មានរយៈពេលយូរដូច្នេះហានិភ័យដែលគាត់អាចកើតទៅជាមហារីកមាត់ស្បូននោះគឺមានកម្រិតខ្ពស់ហើយទី1ទៀតស្ត្រីខ្មែរយើងភាគច្រើនមានកូនច្រើនដូច្នេះគាត់ឆាប់រៀបការហើយគាត់មានកូនច្រើនទៀតដូច្នេះអានេះគឺជាកត្តាហានិភ័យមួយដែរកាលណាស្ត្រីយើងឆាប់រៀបការពេកហើយមានកូនច្រើនមាត់ស្បូនរបស់យើងត្រូវការរងប៉ះទង្គិចច្រើនហើយមានឱកាសឆ្លងមេរោគ HPV ច្រើនដូច្នេះជាកត្តាមួយដែលធ្វើឲ្យស្ត្រីខ្មែរយើងកើតមហារីកមាត់ស្បូនខ្ពស់កម្រិតខ្ពស់ជាងស្ត្រីដទៃទៀតចឹងផ្ដើមចេញនៃការប្រឈមខ្លាំងគឺចាប់ពីពេលដែលយើងចាប់ផ្ដើមរួមភេទស្ត្រីចាប់ផ្ដើមរួមភេទចុះបើសិនជាក្នុងករណីថាគាត់អត់ទាន់មានគ្រួសារទេហើយគាត់ចាប់ផ្ដើមរួមភេទដែរអាចជាការប្រឈមមួយសម្រាប់គាត់ដែរទេបងចង់និយាយថាគាត់មិនទាន់រៀបការប៉ុន្តែគាត់ប្រឡូកប្រឡាក់នឹងជីវិតផ្លូវភេទដែរបាទយើងអត់និយាយពីការរៀបការទេឲ្យតែគាត់ប្រឡូកប្រឡាក់នឹងជីវិតផ្លូវភេទបានថាគាត់មានដៃគូរួមភេទទោះបីជារៀបការមិនរៀបការក៏ដោយគឺគាត់សុទ្ធតែមានហានិភ័យក្នុងការឆ្លងមេរោគ HPV ហើយកើតជាជំងឺមហារីកមាត់ស្បូនតែតម្លៃហ្នឹងស្ត្រីដែលមានដៃគូរួមភេទច្រើនចាបើសិនស្ត្រីហ្នឹងនៅក្មេងទៀតហើយគាត់មានដៃគូរួមភេទច្រើនទៀតអានេះក៏ជាហានិភ័យមួយដែលថាគាត់អាចឆ្លងមេរោគ HPV ហ្នឹងច្រើនដងចាហើយអញ្ចឹងជាកត្តាមួយដែលអាចធ្វើឲ្យគាត់កើតជំងឺមហារីកនៅវ័យក្មេងជាងស្ត្រីដទៃទៀតនៅគ្រូពាក្យថាប្រភេទបបរោះនោះចូលទៅដល់ក្នុងមាត់ស្បូនរបស់ស្ត្រីចានៅពេលនោះការឆ្លងមេរោគពីខាងក្រៅចូលទៅក្នុងមានការកើតឡើងចាបើសិនគាត់គ្រាន់តែប៉ះពាល់គ្នានៅខាងក្រៅមិនមានការឆ្លងមេរោគ HPV ចូលដល់មាត់ស្បូនទេបាទអរគុណឥឡូវសូមបន្តចំណុចការពាររបស់អ្នកគ្រូជាបន្តទៀតចាហើយទី2នោះគឺការអនាម័យប្រដាប់ភេទនៅពេលដែលរួមភេទចាទី3គឺនាងខ្ញុំសូមរំលឹកដែរថាស្ត្រីខ្មែរយើងរៀបការគឺនៅវ័យក្មេងដូច្នេះកត្តានេះហើយដែលធ្វើឲ្យមេរោគ HPV មានឱកាសនៅក្នុងមាត់ស្បូនរបស់គាត់បានយូរដូច្នេះការរៀបការនៅអាយុក្មេងពេកក៏មិនល្អដែរហើយការដែលមានកូនច្រើនគឺជាការបង្កើនហានិភ័យមួយដែរដូច្នេះគួរតែកាត់បន្ថយការមានកូនច្រើនហ្នឹងខ្ញុំអត់និយាយពីអ្នកកូន3នាក់អីទេអ្នកខ្លះកូន17 8នាក់ហ្នឹងបានខ្ញុំហៅថាច្រើនបាទអ្នកគ្រូថាអាយុក្មេងពេកហ្នឹងយើងពពុះវាមានហេតុផលច្រើននៅក្នុងប្រទេសកម្ពុជាយើងគេកំណត់រៀបការនេះចាប់ពីអាយុ18ទៅប៉ុន្តែមួយទៀតនោះស្ត្រីដែលគាត់ផ្លាស់ប្ដូរវ័យហ្នឹងគឺគាត់មានរដូវហ្នឹងគឺគាត់អាចដំណាក់កាលនេះគាត់អាចរួមភេទបានដែរដំណាក់កាលដែលគាត់ផ្លាស់ប្ដូរវ័យគាត់មានរដូវហ្នឹងនៅពេលយើងចាប់ដើមរួមភេទវាអាចជាកត្តាប្រឈមណាចានៅពេលដែលក្មេងពេកហ្នឹងខ្ញុំនិយាយហ្នឹងអ្នកខ្លះគាត់រៀបការពី6 10ឆ្នាំអីចុះហ្នឹងគឺក្មេងពេកហើយបានន័យថាមាត់ស្បូនរបស់គាត់ទើបតែពេញវ័យចាដូច្នេះការរងការប៉ះទង្គិចញឹកញាប់ហើយនឹងរយៈពេលយូរអង្វែងអាច
គួរគាត់ប្រឈមនឹងការឆ្លង HPV យូរដូច្នេះអត្រានៃការដែលគាត់អាចកើតមហារីកមាត់ស្បូនគឺមានខ្ពស់ជាងស្ត្រីដែលគាត់រៀបការនៅអាយុខ្ទង់20ឆ្នាំឡើងបាទយើងដឹងហើយថាប្រសិទ្ធភាពឬអង្គការសុខភាពពិភពលោកជំរុញគឺការចាក់វ៉ាក់សាំងការចាក់វ៉ាក់សាំងនេះវាមានលក្ខណៈខុសគ្នាដូចមិនទេរវាងស្ត្រីដែលគាត់ធ្លាប់រួមភេទហើយនិងស្ត្រីដែលគាត់មិនទាន់ឆ្លងកាត់ការរួមភេទចាការចាក់វ៉ាក់សាំងអង្គការសុខភាពពិភពលោកសំណូមពរថាឲ្យស្ត្រីកុមារីដែលមានអាយុគ្រប់9ឆ្នាំចាអាចចាក់បានចាប់ពី9ឆ្នាំឡើងដូច្នេះនៅពេលដែលគាត់មិនទាន់មានសកម្មភាពផ្លូវភេទបានថាគាត់អត់មានឱកាសឆ្លងមេរោគ HPV ទេអញ្ចឹងការចាក់វ៉ាក់សាំងគឺមានប្រសិទ្ធភាពខ្ពស់ពេញលេញតែម្ដងចានៅពេលដែលគាត់មានសកម្មភាពផ្លូវភេទហើយគឺយើងអាចដឹងទេថាស្ត្រីនឹងឯងឆ្លងមេរោគ HPV ហើយឬនៅដូច្នេះយើងកាលណាយើងចាក់វ៉ាក់សាំងចូលបើសិនជាស្ត្រីនឹងឯងឆ្លងមេរោគនឹងហើយវ៉ាក់សាំងគឺមិនមានប្រសិទ្ធភាពទេបាទខ្ញុំសូមបញ្ជាក់រឿងអាយុចាប់ពី9ឆ្នាំទៅសម្រាប់ស្ត្រី9ឆ្នាំគឺគាត់នៅក្មេងនៅឡើយបាទហេតុអីបានជា9ឆ្នាំហ្នឹងលក្ខណៈនៃការការពាររបស់គាត់ប្រព័ន្ធការពាររាងកាយរបស់គាត់វាប្រសើរជាងអ្នកដែលគាត់ឆ្លងកាត់ការរងភេទការសិក្សាអំពីវ៉ាក់សាំងនេះគឺបញ្ជាក់ថាក្មេងស្រីអាយុពី9ឆ្នាំឡើងទៅនឹងគឺគាត់អាចទទួលវ៉ាក់សាំងនឹងបានដោយសារប្រព័ន្ធភាពស៊ាំការពាររាងកាយរបស់គាត់ហ្នឹងគឺនៅពេលដែលចាក់វ៉ាក់សាំងចូលទៅគាត់អាចផលិតនៅអង់ទីកូហ្នឹងមានកម្រិតខ្ពស់ចាដូច្នេះអង្គការសុខភាពពិភពលោក recommend ស្នើថាឲ្យស្ត្រីឬមួយកុមារីដែលមានអាយុ9ឆ្នាំអាចចាក់បានដោយសារការផលិតអង់ទីកូរបស់គាត់មានកម្រិតខ្ពស់ចាក់ប្រមាណដងណាគ្រូយើងបែងចែកជា2ក្រុមបើកុមារីនឹងឯងមានអាយុពី9ដល់14ឆ្នាំយើងធ្វើការចាក់2ដងចាចាក់នៅលើកទី1និង6ខែក្រោយចាស្ត្រីដែលមានឬមួយកុមារីដែលមានអាយុចាប់ពី15ឆ្នាំឡើងទៅគាត់ធ្វើការចាក់3ដងដោយអ្នកធម្មតាដែរអញ្ចឹងឲ្យទៅលើ15ឆ្នាំចាក់3ដងលើកទី1មួយខែក្រោយទៀតហើយនឹងខែទី6បាទប៉ុន្តែអ្នកអាយុ9ឆ្នាំចាក់លើកទី1ខែដំបូងហើយ6ខែក្រោយបានគាត់ចាក់ម្ដងទៀតហេតុអីបានជាខុសគ្នាគម្លាតនៃរវាង15ឆ្នាំនិងស្ត្រី30ឆ្នាំនិងស្ត្រី9ឆ្នាំខុសគ្នាឆ្ងាយម្ល៉េះចាដូចខ្ញុំជម្រាបពីដើមចឹងស្ត្រីកាន់តែកុមារីកាន់តែក្មេងប្រព័ន្ធការពាររាងកាយរបស់គាត់កាន់តែខ្លាំងដូច្នេះនៅពេលដែលយើងចាក់វ៉ាក់សាំងចូលទៅគាត់ផលិតអង់ទីកូបានច្រើនកម្រិតនៃអង់ទីកូរបស់គាត់ខ្ពស់ជាងការការពារមានខ្ពស់ជាងដូច្នេះយើងមិនបាច់ចាក់ដល់3ដូសទេ3ដងទេយើងចាក់តែ2ដងគឺកម្រិតនៃការការពាររបស់គាត់គឺមានខ្ពស់ដូចអ្នកដែលចាក់3ដងនៅអាយុចាប់ពី15ឆ្នាំឡើងទៅពីកណ្ដាលនៅគ្រូថាការពារនឹងមិនថ្លៃដោយការព្យាបាលទេចាក់ម្ដងអស់លុយប្រហែលដែរអ្នកគ្រូចាក់ម្ដងដែលតម្លៃដែលថោកបំផុតគឺម្ដងអស់$50ចា$50បាទហើយយើងអាចទៅទិញនៅហ្វាម៉ាស៊ីទៅមិនទៅហ្វាម៉ាស៊ីនៅក្នុងប្រទេសកម្ពុជាយើងទៅកន្លែងលក់ថ្នាំពេទ្យហ្នឹងទិញយកមកចាក់ខ្លួនឯងបានទេឬក៏ចាំបាច់ទៅជួបជាមួយនឹងគ្រូពេទ្យជំនាញតែម្ដងទើបចាក់បានដោយសារខ្ញុំជាគ្រូពេទ្យខ្ញុំធ្វើការណែនាំថាបើសិនយើងចង់ទិញពីហ្វាម៉ាស៊ីទៅចាក់យើងអាចទី1មិនដឹងថាតើការផ្ទុកការ store របស់វ៉ាក់សាំងហ្នឹងផ្ទុករបស់វ៉ាក់សាំងហ្នឹងគឺត្រឹមត្រូវដែរទេដូច្នេះធម្មតាពីក្រុមហ៊ុនមកការថែរក្សាវ៉ាក់សាំងហ្នឹងគឺនៅក្នុងទូទឹកកកដែលមានសីតុណ្ហភាព4ដឺក្រេចុះអញ្ចឹងបើសិនយើងទិញតាមហ្វាម៉ាស៊ីតូចៗមួយចំនួនដែលគាត់មិនមានការផ្ទុកវ៉ាក់សាំងត្រឹមត្រូវអាចមានប៉ះពាល់ដល់គុណភាពរបស់វ៉ាក់សាំងដូច្នេះហើយម្យ៉ាងទៀតបើសិនយើងទិញយកទៅចាក់ខ្លួនឯងមិនមានការណែនាំពីគ្រូពេទ្យអាចយើងមិនទាន់ដឹងពីផលវិបាករបស់វ៉ាក់សាំងពីព្រោះវ៉ាក់សាំងនេះធ្វើឲ្យតែមានប្រសិទ្ធភាពខ្ពស់តែវាមានផលវិបាកមួយចំនួនដែលកុមារីដែលគាត់ចាក់ហ្នឹងគួរតែដឹងមុនពេលចាក់ដូច្នេះខ្ញុំណែនាំថាអ្នកដែលចង់ចាក់វ៉ាក់សាំងគួរតែទៅរកសេវានៅមន្ទីរពេទ្យឬមួយមជ្ឈមណ្ឌលដែលគាត់ជំនាញខាងការចាក់វ៉ាក់សាំងបាទចឹងហាមទៅទិញនៅកន្លែងសុខស្ថានដើម្បីយកទៅចាក់ខ្លួនឯងព្រោះតែយើងទិញទៅបើសិនជាក្នុងករណីថាយើងខ្លះសេទុកមិនល្អប្រសើរប្រសិទ្ធភាពនៃវ៉ាក់សាំងហ្នឹងក៏ខូចចុះវាអាចកំណត់កាលបរិច្ឆេទថាប្រមាណថ្ងៃវ៉ាក់សាំងហ្នឹងត្រូវចាក់បានបន្ទាប់មករយៈពេលប្រហែលខែឆ្នាំលែងចាក់បានទេមានកំណត់ចឹងទេការបរិច្ឆេទមាននៅលើប្រអប់វ៉ាក់សាំងយើងមើលតាមប្រអប់វ៉ាក់សាំងខ្ញុំមិនហ៊ានថាដល់ពេលណាទេប៉ុន្តែដែលខ្ញុំហ៊ាននិយាយពីគុណភាពរបស់វាគឺកាលណាយើងទុកនៅសីតុណ្ហភាពខ្ពស់ពេកលើសពី4ដឺក្រេចា4អង្សាសីតុណ្ហភាពលើសពី4អង្សាធ្វើឲ្យវ៉ាក់សាំងអាចគុណភាពថយចុះបាទខ្ញុំសូមបញ្ជាក់បន្តិចចុះសម្រាប់គាត់ក្មេងគាត់អាយុ15ឆ្នាំមិនទាន់ការឆ្លងកាត់ការរំភេទគឺមិនចាំបាច់ទៅពិនិត្យកោសិកាអីមានភាពសាបចាំទេគឺចាក់យកតែម្ដងចាបើមិនទាន់ឆ្លងកាត់នៅពេលដែលគាត់ចាក់រួចបើតាមដឹងនោះវាចាក់រួចហ្នឹងគឺការៈវាដូចជាមានការប្រឈមរោគកលនឹងគ្រុនឬក៏ក្តៅជាដើមមានលក្ខណៈស្ថានភាពពិតអញ្ចឹងទេអ្នកគ្រូឬក៏យ៉ាងម៉េចដែរចាមានកន្លងមកមាន
កុមារីមួយចំនួនគាត់មកទីពេទ្យគាត់សួរដែរថានៅពេលដែលកូនគាត់ចាក់ហើយមានការជាគ្រុនក្តៅរងាហើយមានឡើងកទួលក្រហមនៅកន្លែងចាក់អានឹងគឺជាអាការៈធម្មតាក្រោយពេលចាក់វ៉ាក់សាំងចាប៉ុន្តែមិនទាន់មានកុមារីណាឬមួយក៏ស្ត្រីណាដែលចាក់ហើយមានផលវិបាកធ្ងន់ធ្ងររហូតដល់យើងគួរឲ្យបារម្ភទេអញ្ចឹងជាការទទួលមកគាត់ថានៅពេលដែលចាក់គឺត្រូវតែរកគ្រុនក្តៅយើងមកឬក៏ទទួលចេញទទួលរមាស់ធម្មតាវាជារឿងធម្មតាចាមានស្ត្រីមួយចំនួនតូច20ទៅ30%ក៏អត់មានអាការៈហ្នឹងទេចាក់ហើយគាត់ធម្មតាគ្រាន់តែឈឺមួយផ្លែតហើយធម្មតាហេតុអីបានជាវ៉ាក់សាំងដតេគេចាក់ទៅធម្មតាវ៉ាក់សាំងមហារីកមកស្បូនចាក់ទៅលក្ខណៈខុសគេម្ល៉េះមានវ៉ាក់សាំងដតេដែលចាក់ទៅគឺមានសម្លេងធម្មតាទៅបៀកឬក៏យើងកាត់យកទៅបៀកនេះគ្រូបាទយើងមានសម្លេងត្បាល់គ្រូពេទ្យមានវិធីសាស្ត្រផ្សេងគ្នាចឹងហើយសន្និដ្ឋានថាมันមានបញ្ហាចាมันមានអ្វីដែលប៉ះពាល់ធ្វើឲ្យស្ត្រីដល់ថ្នាក់ធ្លាក់ឈាមទេនៅក្នុងការបៀកនេះប៉ុន្តែការរុករោគវិនិច្ឆ័យនេះបើយើងគិតទៅគឺថាស្ត្រីដែលរួមភេទហើយនិងស្ត្រីដែលមិនទាន់រួមភេទគឺការធ្វើរូបវិនិច្ឆ័យមានលក្ខណៈខុសគ្នាចាចំពោះស្ត្រីដែលមិនទាន់មានឆ្លងកាត់ការរួមភេទគឺយើងអត់ពិនិត្យមកស្មុំមកគាត់ទេចាបើសិនជាគាត់ចង់បង្ការជំងឺហារីគឺគាត់អាចចាក់វ៉ាក់សាំងប្រឆាំងនឹងមេរោគ HPV នេះបានដោយឡែកការពិនិត្យមាត់ស្បូននិងការធ្វើតែ HPV យើងតម្រូវតែលើស្ត្រីដែលគាត់ឆ្លងកាត់ការរួមភេទហើយបាទខ្ញុំសូមភ្ជាប់ជាមួយនឹងសំណួររបស់ប្រិយមិត្តអ្នកស្ដាប់តាម Facebook ដែលគាត់បានចោទជាសំណួរនេះគឺលោកមនីនៅភ្នំពេញគាត់បានចោទជាសំណួរថាតើជំងឺមហារីកមាត់ស្បូនហ្នឹងវាស្ដែងចេញជារោគសញ្ញាដូចម្ដេចខ្លះបាទអ្នកគ្រូសូមអញ្ជើញបាទចាអរគុណលោកមនីដូច្នេះជំងឺមហារីកមាត់ស្បូននៅក្នុងដំណាក់កាលដំបូងហ្នឹងมันមានរោគសញ្ញាអីទាំងអស់បើសិនជាដំបៅមហារីកចាប់ផ្ដើមកើតមានហើយរោគសញ្ញាដំបូងដែលយើងអាចឃើញមុនគេនោះគឺការឈឺចាប់នៅពេលដែលមានការរួមភេទចាទី1ទី2នៅពេលដែលរួមភេទហើយអាចធ្លាក់ឈាមបន្តិចបន្តួចបើសិនជាមានដំបៅហើយដំណាក់កាលដែលចូលធ្ងន់ធ្ងរតែម្ដងនោះគឺស្ត្រីធ្លាក់ឈាមដោយឯងដោយមិនមានការរួមភេទក៏ដោយគាត់ធ្លាក់ឈាមដោយឯងឈាមខ្លាំងទៀតចាអញ្ចឹងអាហ្នឹងគឺដំណាក់កាលធ្ងន់ហើយបាទបើគាត់ថានៅពេលដែលមានជំងឺមហារីកមាត់ស្បូនដំណាក់កាលផ្ទុកមុំនេះគឺថាมันមានស្ដែងជារូបភាពទេទាំងអស់នៅសង្ងំស្ងៀមតែម្ដងអរគុណឥឡូវយើងសូមភ្ជាប់ប្រិមិត្តយើងនៅខាងក្រៅបាទលោកសុនធននៅខាងកំពង់ធំសូមជម្រាបសួរលោកសុនធនបាទជម្រាបសួរលោកវិជ្ជបណ្ឌិតបាទសូមអញ្ជើញលោកបើមានសំណួរសូមអញ្ជើញបាទចង់សួរលោកវិជ្ជបណ្ឌិតថាមានវិធីការពីលោកការពីក្រៅពីការរៀបរាប់របស់លោកវិជ្ជបណ្ឌិតបាញ់ហ្នឹងណាដើម្បីឲ្យស្ត្រីស្វែងយល់នៅជនបទបានមានឱកាសការពារផងបានថាមានប្រវិធីការពារងាយណាស់ដែលអាចគាត់ការពារបានជាយើងពីបែបហ្នឹងសូមសួរប៉ុណ្ណឹងលោកវិជ្ជបណ្ឌិតអរគុណច្រើនបាទសូមជម្រាបលាបាទយើងគាត់ផ្ដោតទៅលើការការពារឥឡូវសូមភ្ជាប់សំណួរគាត់តំណងអ្នកស្រីសូមអញ្ជើញបាទចាអរគុណបងការការពារងាយដែលមិនតម្រូវឲ្យស្ត្រីមករកពេទ្យទេគឺអាចមានដែរប៉ុន្តែมันមានប្រសិទ្ធភាពដោយការការពារដោយមករកសេវានៅមន្ទីរពេទ្យទេចាការការពារងាយនេះគឺមានដូចជាទី1ដែលយើងបាននិយាយមិញនេះគឺការធ្វើអនាម័យបណ្ដាភេទចានៅពេលដែលមុនរួមភេទគឺយើងធ្វើអនាម័យបណ្ដាភេទទី2គឺការប្រើប្រាស់ស្លោមអនាម័យគឺការប្រើប្រាស់ស្លោមអនាម័យថ្មីត្បិតតែមិនអាចបង្ការការឆ្លងមេរោគ HPV នេះបានទាំងស្រុង 100% ប៉ុន្តែវាអាចកាត់បន្ថយការឆ្លងបានច្រើនដូច្នេះអ្វីដែលយើងអាចធ្វើបាននៅផ្ទះខ្លួនឯងនោះគឺការអនាម័យបណ្ដាភេទនិងទី2ការប្រើស្លោមអនាម័យនៅពេលរួមភេទបាទខ្ញុំសូមងាកមកខាងដើមវិញតិចពាក់ព័ន្ធទៅនឹងរោគសញ្ញាមុននេះចាប់អារម្មណ៍ថាអ្នកស្រីបានលើកឡើងពីការធ្លាក់ឈាមពីព្រោះស្ត្រីយើងចាប់អារម្មណ៍មែនទែនទៅសូម្បីតែគាត់លើកធ្ងន់ក៏អាចធ្លាក់ឈាមដែរហើយមួយទៀតនោះគឺគាត់មានឈាមរដូវរបស់គាត់អញ្ចឹងអារូបភាពមួយណាដែលយើងអាចបែងចែកដែរថានេះជាការធ្លាក់ឈាមបែបជំងឺមហារីកមាត់ស្បូននេះជាការធ្លាក់ឈាមបែបមរដូវហើយជាការធ្លាក់ឈាមបែបលើកធ្ងន់ច្រើនអ្នកស្រីសូមជឿបាទការធ្លាក់ឈាមពេលមរដូវមិនពិបាកទេស្ត្រីខ្លួនឯងគាត់ដឹងហើយចាបុរសហើយអាចដឹងប៉ុន្តែស្ត្រីខ្លួនឯងគាត់អត់ច្រឡំទេចាខ្ញុំអត់ចង់បកស្រាយច្រើនប៉ុន្តែការធ្លាក់ឈាមក្រៅពីការមរដូវគឺយើងអាចបែងចែកច្បាស់លាស់រវាងថាការធ្លាក់ឈាមនោះមកពីការលើកអ្វីធ្ងន់ឬមួយក៏ការធ្លាក់ឈាមដោយសារជំងឺមហារីកទេប៉ុន្តែបើស្ត្រីនឹងឯងមានរោគសញ្ញាផ្សេងទៀតដូចជាការឈឺចាប់ពេលរួមភេទឬមួយក៏សុកស្រាប់តែគាត់ឈឺនៅល្វែងខាងក្រោមនៅកន្លែងចង្កេះហើយលាយឡំជាមួយការធ្លាក់ឈាមយើងអាចសន្និដ្ឋានបានខ្ពស់ថានេះគឺជាការធ្លាក់ឈាមប្រហែលជាមកពីដំបៅនៅមាត់ស្បូនឬដំបៅមហារីកហ្នឹងឯងបើមិនជាមានលាយឡំនឹងការឈឺចា៎បាទក៏ប៉ុន្តែជំងឺមហារីកមាត់ស្បូននេះមែនតើគឺយើងវាមានការវិវត្តទៅតាមដំណាក់កាលនីមួយៗ
នៃជំងឺមហារីកមកស្បូនតែសូមជម្រាបជូនរូបភាពប៉ុណ្ណឹងខ្លីបន្តិចមកនៅគ្រូថាតើអាចសម្គាល់មិនដំណាក់កាលទី1ដំណាក់កាលទី2ដំណាក់កាលទី3និងដំណាក់កាលទី4នេះបាទចាដំណាក់កាលវិវត្តនៃជំងឺមហារីកមាត់ស្បូនគឺស្តៀងនឹងជំងឺមហារីកទូទៅដែរគឺកាលណាជំងឺមហារីកមាត់ស្បូននៅតូចនៅត្រឹមតែមាត់ស្បូននៅឡើយមិនទាន់រីកដាលទៅក្រៅគឺដំណាក់កាលដំបូងគឺដំណាក់កាលទី1ហើយចាកាលណាជំងឺមហារីកមាត់ស្បូននេះដំបៅមហារីកស៊ីដល់ឡើងដល់ស្បូនចាការឡើងដល់ស្បូនហើយនឹងរៀលទៅសងខាងស្បូននឹងចូលដំណាក់កាលទី2បើសិនជាវារៀលដល់កូនកណ្ដោចាកូនកណ្ដោដែលនៅជុំវិញស្បូនហ្នឹងគឺឡើងដំណាក់កាលទី3ហើយបើសិនជាវាឆ្លងដល់សរីរាង្គដទៃទៀតឧទាហរណ៍ឆ្លងចូលទៅដល់ក្នុងពោះឬមួយក្នុងថ្លើមឬមួយក៏ផ្លោកនោមនឹងគឺជាដំណាក់កាលទី4ដែរចា៎នៅពេលដល់ដំណាក់កាលទី4មានស្ដែងរោគសញ្ញាដំណាក់កាលទីចាប់ពីដំណាក់កាលដែលដំបៅមាត់ស្បូននោះវាធំគឺរោគសញ្ញាគឺមានធ្លាក់ឈាមដូចគ្នាប៉ុន្តែយើងអត់ដឹងទេថាមហារីកមាត់ស្បូននេះវាស៊ីដល់ដំណាក់កាលទី4ហើយនៅលុះត្រាតែយើងធ្វើការថតចាធ្វើការថតរូបភាពវិទ្យាសាស្ត្រឬមួយក៏យើងធ្វើការស្ទាបផ្សេងឬមួយក៏វះកាត់តែម្ដងទៅយើងអាចដឹងថាដំបៅមហារីកនេះរៀលដល់ណាហើយជាមធ្យោបាយដ៏ល្អបំផុតសម្រាប់ស្ត្រីគ្រប់រូបនៅក្នុងប្រទេសកម្ពុជាយើងគឺគាត់ឧស្សាហ៍ទៅពិនិត្យមហារីកមាត់ស្បូនចាអាចក្នុងរយៈពេលប្រហែលឆ្នាំម្ដងដែរណាគ្រូតាមការណែនាំរបស់អង្គការសុខភាពពិភពលោកចំពោះប្រទេសកំពុងអភិវឌ្ឍផ្សេងទៀតគឺអង្គការសុខភាពពិភពលោកណែនាំថាគួរស្ត្រីដែលមានអាយុលើសពី30ឆ្នាំគួរពិនិត្យមាត់ស្បូនឲ្យបានរៀងរាល់យ៉ាងហោចណាស់ក៏3ឆ្នាំទៅ5ឆ្នាំម្ដងចាបើសិនជាស្ត្រីគាត់អាចទៅរាល់ឆ្នាំបានកាន់តែប្រសើរប៉ុន្តែស្ត្រីភាគច្រើនគាត់ច្រើនតែភ្លេចតិចដូច្នេះយូរបំផុត5ឆ្នាំម្ដងគឺជាការប្រសើរបាទអញ្ចឹងដំណាក់កាលនៃការធ្វើរូបវិនិច្ឆ័យដំណាក់កាលនៃការតាមដានសុខភាពខ្លួនឯងនេះគឺវាអាចជាមធ្យោបាយមួយសម្រួលពួកគាត់នឹងអាចដឹងថាខ្លួនឯងនឹងអាចប្រឈមឬក៏អាចមានផ្ទុកនៅជំងឺមហារីកមាត់ស្បូនបាទអរគុណឥឡូវនេះយើងមានប្រិមិត្តមួយទៀតដែលគាត់បានចោទជាសំណួរបាទពាក់ព័ន្ធទៅនឹងករណីធ្ងន់ធ្ងរការវិវត្តនៃជំងឺមហារីកមាត់ស្បូនដោយអ្នកស្រីបានជម្រាបជូនថាបើដំណាក់កាលទី1វាដូចជាមិនទាន់ធ្ងន់ធ្ងរប្រហែលទេប៉ុន្តែបើជាដំណាក់កាលទី3ទី4ហើយគឺវាដល់កម្រិតធ្ងន់ធ្ងរដែលយើងនិយាយថាជាដំណាក់កាលចុងក្រោយលក្ខណៈនៃការព្យាបាលនៅក្នុងប្រទេសកម្ពុជាយើងមានប្រសិទ្ធភាពហើយឬទេចំពោះគ្រប់ជំងឺមហារីកកាលណាយើងនិយាយថាដល់ដំណាក់កាលចុងក្រោយគឺការព្យាបាលគឺមានប្រសិទ្ធភាពតិចទេបានន័យថាយើងគ្រាន់តែពជាអាយុជីវិតរបស់អ្នកជំងឺឲ្យគុណភាពជីវិតរបស់គាត់មានការប្រសើរកុំឲ្យគាត់មានការឈឺចាប់ហើយនឹងធ្លាក់ឈាមខ្លាំងចាដល់ឡែកយើងអាចព្យាបាលជំងឺមហារីកជាគឺនៅដំណាក់កាលដំបូងបានន័យថានៅពេលដែលដំបៅមហារីកនៅនឹងកន្លែងនៅឡើយបើសិនជាជាមហារីកមាត់ស្បូនបានន័យថាមហារីកហ្នឹងមិនទាន់រាលដាលផុតពីមាត់ស្បូននៅឡើយទេកាលណាវានៅត្រឹមតែមាត់ស្បូននៅឡើយមិនថាវានៅតូចយើងអាចកាត់ចេញហើយយើងចាក់ថ្នាំគីមីបាញ់កម្មរស្មីទៅគឺយើងអាចព្យាបាលជា 100% ឬមួយក៏អត់យើងធ្វើការវិនិច្ឆ័យតាមការវិភាគសាច់មហារីកជួនកាលជំងឺមហារីកខ្លះវាតូចទេប៉ុន្តែកោសិកាមហារីករត់តាមសរសៃឈាមទៅនៅកន្លែងផ្សេងបាត់ហើយដូច្នេះយើងកាលណាយើងកាត់ជំងឺមហារីកនេះយកទៅកាត់សាច់មហារីកនេះយកទៅខាងក្រុមអ្នកវិភាគរបស់យើងវិភាគមើលថាតើកោសិកាមហារីកនេះកាចខ្លាំងរហូតដល់រត់ចូលសរសៃឈាមហើយនៅបើសិនវាតូចមែនប៉ុន្តែវាចូលក្នុងសរសៃឈាមហើយឱកាសនៃការព្យាបាលជាគឺអត់មានទេចាអញ្ចឹងមិនថាគ្រាន់តែពជាអាយុជីវិតប៉ុន្តែបើសិនយើងវិភាគមើលទៅថាវានៅតូចហើយគ្មានមហារីកណារត់ចូលសរសៃឈាមទេឱកាសនៃការព្យាបាលជាគឺមានចាបាទអញ្ចឹងមានន័យថានៅក្នុងប្រទេសកម្ពុជាយើងមានកន្លែងព្យាបាលជំងឺមហារីកហើយកម្រិតនៃការព្យាបាលនេះគឺសោតក៏មិនទាន់អាចសន្និដ្ឋានថាវាអាចនឹងមានប្រសិទ្ធភាព 100% ដែរអ្នកគ្រូមិនអញ្ចឹងចាគឺអាស្រ័យថាតើយើងចាប់បានវានៅក្នុងដំណាក់កាលដំបូងឬមួយក៏អត់នៅពេលដែលគាត់ព្យាបាលគាត់វះកាត់ចេញនៅស្បូននឹងព្រោះយើងដឹងថាស្បូនគឺជាកន្លែងមួយដែលអាចបង្កកំណើតសម្រាប់ស្ត្រីគ្រប់រូបហើយបើសិនជាយើងកាត់ចោលអស់តែគាត់មានកន្លែងមួយពីណាទៀតដើម្បីបង្កកំណើតអានេះគឺដោយអាស្រ័យលើថាតើជំងឺមហារីកដែលយើងរកឃើញនៅដំណាក់កាលណាបើសិនជាដូចខ្ញុំជម្រាបជូនមុននឹងអញ្ចឹងថាជំងឺមហារីកទៅតែកើតទេបានន័យថាស្ត្រីគាត់មកពិនិត្យមាត់ស្បូនជាទៀងទាត់ហើយយើងរកឃើញដំណាក់កាលដំបូងបំផុតបានន័យថាដំបៅនៅតូចហើយមិនទាន់ស៊ីផុតពីមាត់ស្បូនទេដូច្នេះយើងអាចធ្វើការកាត់តែមាត់ស្បូនស្ត្រីចោលដោយទុករក្សាទុកស្បូនហើយដៃស្បូនរបស់គាត់នៅដដែលដូច្នេះកាលណាមានដៃស្បូនមានស្បូនស្ត្រីនៅអាចពពោះបានចានៅអាចមានបត់បានប៉ុន្តែត្រូវការតាមដានឲ្យញឹកញាប់ដើម្បីធានាថាបត់នឹងមិនរលូតចេញក្រៅទេដោយសារមាត់ស្បូនរបស់ស្ត្រីគឺត្រូវកាត់បាត់ហើយដូច្នេះការអត្រានៃការរលូតមានខ្ពស់
ចឹងប៉ុន្តែគាត់អាចនឹងមានកូនបានដោយឡែកស្ត្រីដែលមានជំងឺមហារីកដែលធំយើងត្រូវការកាត់ដោស្បូនទៀតដូច្នេះយើងអត់យើងអាចធានាថាគាត់មានកូនបានទេពេលកាត់ស្បូនបានហើយបាទទោះបីជាការព្យាបាលនឹងដោយចាក់កដៅចុះដោយវះកាត់កដៅចុះប្រកាន់ថាយើងដឹងថាតើរូបភាពនៃការចំណាយរបស់គាត់ទៅលើការព្យាបាលជំងឺមហារីកអូស្បូននឹងវាច្រើនលើសលប់កម្រិតណាទេណាគ្រូយើងធ្លាប់ធ្វើការសិក្សាដែរការបង្ការហើយនឹងការព្យាបាលចាការព្យាបាលគឺអស់លុយតិចបំផុតការវះកាត់បូកជាមួយនឹងការថ្នាំគីមីអស់លុយតិចបំផុតចាសម្រាប់ប្រជាជនក្រីក្រដែលរដ្ឋាភិបាលយើងចូលវិភាគទានក្នុងការព្យាបាលនោះគឺ$1000បានថាអស់លុយចាតិចបំផុត$1000ប៉ុន្តែមិនសង្ឃឹមថាវាមានដំណោះស្រាយអត្រាស្លាប់មានដល់60%ចាហើយការបង្ការវិញគឺអស់លុយច្រើនបំផុតត្រឹម$250អញ្ចឹងបានថាច្រើនបំផុតហើយទាំងការចាក់វ៉ាក់សាំងទាំងការធ្វើតេស្តទាំងការពិនិត្យកោសិកាមកស្បូនសិតតែវិធីសាស្ត្រទំនើបអស់ច្រើនបំផុត$250ដូច្នេះបើយើងប្រៀបធៀបទៅ$250យើងអាចការពារជីវិតយើងបានហើយនឹងបើយើងទុកឲ្យវាកើតយើងចំណាយអស់$1000ប៉ុន្តែអត្រាស្លាប់ខ្ពស់អញ្ចឹងបងប្អូនស្ត្រីគួរតែពិចារណាថាការបង្ការគឺប្រសើរជាងការព្យាបាលបាទខ្ញុំសូមងាកទៅចាប់អារម្មណ៍មន្ទីរពេទ្យកាល់ម៉ែតបន្តិចពីព្រោះមន្ទីរពេទ្យកាល់ម៉ែតបានប្រកាសឲ្យថាផ្ដល់ការពិនិត្យដោយឥតគិតថ្លៃ200នាក់សម្រាប់មហារីកមកស្បូន200នាក់សម្រាប់មហារីកសូដនស្ថានភាពមហារីកនៅក្នុងប្រទេសកម្ពុជាយើងតាមរយៈនៃការមកធ្វើរោគវិនិច្ឆ័យនៅមន្ទីរពេទ្យកាល់ម៉ែតឃើញថាប្រជាពលរដ្ឋនឹងការយកចិត្តទុកដាក់របស់គាត់នឹងមានកម្រិតនិងមានការប្រែប្រួលដូចម្តេចដែរណាបាទចាប់ពីពេលដែលយើងចាប់ផ្ដើមយុទ្ធនាការនេះពីលើកទី1ដល់លើកទី7ចាឆ្នាំនេះលើកទី7ហើយយើងឃើញថាស្ត្រីដែលគាត់ងាកមកយកចិត្តទុកដាក់លើសេវាបង្ការជំងឺមហារីកមាត់ស្បូនគឺមានការឡើងខ្ពស់គឺបើសិនជាខ្ញុំពិនិត្យឃើញតួលេខនៃការពិនិត្យស្ត្រីដែលមករកសេវាពិនិត្យមាត់ស្បូនហើយនឹងការចាក់វ៉ាក់សាំងគឺយើងឃើញថាការធ្វើសឹងតែជា2ដូច្នេះយើងឃើញថាស្ត្រីសប្តាហ៍ថ្ងៃគាត់មានការចាប់អារម្មណ៍ខ្ពស់ក្នុងការពារជំងឺមហារីកមាត់ស្បូននេះហើយយើងសង្ឃឹមថាថ្ងៃមុខទៅទៀតនៅពេលដែលយើងធ្វើយុទ្ធនាការកាន់តែច្រើនដងស្ត្រីនឹងងាកមកចាប់អារម្មណ៍វាកាន់តែច្រើនហើយពីខាងដើមមុននេះបន្តិចអ្នកគ្រូបានបញ្ជាក់ឲ្យថាមានតែមន្ទីរពេទ្យកាល់ម៉ែតទេជាកន្លែងមួយដែលអាចជ្រាបកោសិកាមហារីកមាត់ស្បូនទៅពិនិត្យបានវិភាគជាក់លាក់ថាមានជំងឺមហារីកមាត់ស្បូនឬក៏មិនមានចុះបើសិនជាក្នុងករណីថាគាត់មកពីខេត្តឆ្ងាយគាត់ចង់ទៅមន្ទីរពេទ្យរដ្ឋផ្សេងចង់ពិនិត្យមើលមហារីកមាត់ស្បូនហើយនឹងចង់ធ្វើរូបវិនិច្ឆ័យហ្នឹងมันអាចទេទើបចាំបាច់ត្រូវទៅមន្ទីរពេទ្យកាល់ម៉ែតតែម្ដងមិនចាំបាច់តែអញ្ចឹងទេមន្ទីរពេទ្យកាល់ម៉ែតគឺជាមន្ទីរពេទ្យដែលនាំចូលបច្ចេកវិទ្យាពិនិត្យរោគមេរោគ HPV មុនគេប៉ុន្តែមិនមែនជាមន្ទីរពេទ្យតែមួយគត់ទេបានថាមន្ទីរពេទ្យផ្សេងទៀតគាត់មានសេវានឹងដែរប៉ុន្តែដោយមិនគ្រប់សពដោយមន្ទីរពេទ្យកាល់ម៉ែតបានថាដោយមន្ទីរពេទ្យខ្លះគាត់មានសេវាពិនិត្យកោសិកាមាត់ស្បូនប៉ុន្តែគ្មានមធ្យោបាយក្នុងការធ្វើតេស្ត HPV ទេមន្ទីរពេទ្យខ្លះទៀតគាត់អាចច្រត់សាច់បានប៉ុន្តែមិនអាចរកតេស្តHPV បានទេដូច្នេះបើសិនជាខ្ញុំនិយាយទៅថាមន្ទីរពេទ្យកាល់ម៉ែតគឺជាមន្ទីរពេទ្យដែលមានសេវាក្នុងការបង្ការជំងឺមហារីកមាត់ស្បូនគ្រប់ចាមិនមែនជាមន្ទីរពេទ្យតែមួយទេដែលមានសេវានេះបាទអរគុណច្រើនឥឡូវយើងងាកមកចាប់អារម្មណ៍នៅចំណុចដែលយើងបានដាក់ជាប្រធានបទសំខាន់នោះគឺរបៀបនៃការការពារជំងឺមហារីកមាត់ស្បូនអ្នកគ្រូបានបញ្ជាក់ពីកណ្ដាលបន្តិចខ្លះហើយថាជំងឺមហារីកមាត់ស្បូននេះគឺយើងអាចការពារបានដោយរូបភាពសាមញ្ញដូចជាយើងប្រើប្រាស់ស្រោមអនាម័យជាដើមហើយខ្ញុំចង់ឲ្យអ្នកគ្រូរំលឹកឡើងវិញថាមធ្យោបាយបែបណាខ្លះនៃការការពារជំងឺមហារីកមាត់ស្បូននោះវាមានប្រសិទ្ធភាពចាយើងនិយាយពីករហូតដល់អតែម្ដងគឺស្ត្រីនៅពេលដែលគាត់ចាប់ផ្ដើមមានសកម្មភាពលើភេទចាអ្វីដែលគាត់ត្រូវធ្វើមុនគេបំផុតគឺនិយាយជាមួយដៃគូរបស់គាត់អំពីវិធីពន្យាកំណើតចាវិធីពន្យាកំណើតដែលល្អជាងគេបំផុតដែលខ្ញុំជាគ្រូពេទ្យនឹងចង់ឲ្យគាត់ប្រើប្រាស់គឺការប្រើប្រាស់ស្រោមអនាម័យចាពីព្រោះវាអាចបង្ការជំងឺកាមរោគផ្សេងក៏ដូចជាមេរោគ HPV ដែលជាមូលហេតុនៃការកើតជំងឺមហារីកមាត់ស្បូននេះហើយក៏ដូចជាជួយឲ្យគាត់អាចមកពន្យាកំណើតបានចាការជ្រើសរើសវិធីកំណើតពន្យាកំណើតត្រឹមត្រូវគឺការប្រើប្រាស់ស្រោមអនាម័យនេះគឺកាត់បន្ថយអត្រាឆ្លងមេរោគ HPV បានច្រើនបំផុតអ្វីបិទតែមិនបាន 100% ចាខ្ញុំសូមកាត់បន្តិចពីព្រោះ HPV ពាក្យពេញវា Human Papillomavirus មានន័យថាមេរោគដែលកើតតាមរយៈស្បែកអញ្ចឹងបើសិនជាក្នុងករណីថាគាត់បានប៉ះគ្នាហើយគាត់បានអោបគ្នាហើយគាត់បានគេងជាមួយគ្នាហើយគាត់អត់បានរួមភេទជាមួយគ្នាក៏គាត់មិនងាយនឹងកើតដែរគាត់អាចនឹងឆ្លងមេរោគ HPV នៅលើស្បែករបស់គាត់ប៉ុន្តែស្ត្រីនោះមិនទាន់ឆ្លងមេរោគ HPV នៅចូលដល់មាត់ស្បូនទេលុះត្រាតែស្ត្រីហើយនិងបុរសនោះធ្វើការរួមភេទដោយ
ដោយបននិយាយទៅដោយបដា រួមភេទច្រើនវាមានពីរទី1ដៃគូរបស់គាត់ហ្នឹងគឺជាជនដែលរួមភេទច្រើនវាឲ្យមួយទៀតហ្នឹងគាត់ហ្នឹងគឺជាមនុស្សដែលរួមភេទច្រើនមួយណាដែលជាកត្តាប្រឈមខ្លាំងដូចគ្នាចាបងស្ត្រីដែលមានដៃគូរួមភេទច្រើនឬមួយស្ត្រីហ្នឹងមានបុរសដែលជាដៃគូរួមភេទហ្នឹងតែម្នាក់ទេប៉ុន្តែដៃគូរបស់គាត់នឹងមានដៃគូច្រើនទៀតដូច្នេះអានឹងវាសាក់មកមុខគ្នាអញ្ចឹងបានថាកត្តាដែលគាត់អាចឆ្លងមេរោគនោះគឺខ្ពស់ដូចគ្នានេះគឺជាកត្តាចម្បងដែលគាត់ងាយប្រឈមជួបកត្តារួមផ្សំមានអីខ្លះទៅបាទកត្តារួមផ្សំដែលអ្នកស្រាវជ្រាវវិទ្យាសាស្ត្រយើងរកឃើញនោះគឺការប្រើថ្នាំពន្យាកំណើតថ្នាំគ្រាប់រយៈពេលយូរគឺលើសពី7ឆ្នាំ8ឆ្នាំឡើងទៅដោយការមិនផ្លាស់ប្ដូរវិធីពជាកំណើតសោះហេតុអីអ្នកគ្រូបញ្ជាក់ហេតុផលបន្តិចមកពីព្រោះជាទូទៅគឺតែងតែលើកទឹកចិត្តឲ្យប្រើថ្នាំលេបការពជាកំណើតចាកាលណាស្ត្រីប្រើថ្នាំគ្រាប់ពន្យាកំណើតរយៈពេលយូរលើសពី7-8ឆ្នាំធ្វើឲ្យកំហាប់មាត់ស្បូនកំហាប់ទឹករំអិលមាត់ស្បូនរបស់ស្ត្រីនឹងឯងខាប់ខ្លាំងខុសពីធម្មតាកាលណាកំហាប់ទឹករំអិលមាត់ស្បូនរបស់ស្ត្រីខាប់ខ្លាំងខុសពីធម្មតានៅពេលដែលមេរោគ HPV នឹងឯងឆ្លងចូលទៅក្នុងមាត់ស្បូនវាមិនងាយជ្រុះចេញមកវិញទេនឹងជាកត្តាមួយដែលរួមផ្សំធ្វើឲ្យស្ត្រីកាលណាគាត់មានការឆ្លងមេរោគ HPV ហើយគាត់ប្រើថ្នាំជាកំណើតយូរខ្ញុំនិយាយនេះក្នុងករណីដែលគាត់ប្រើយូរលើសពី7-8ឆ្នាំឡើងទៅហើយអត់បដូរវិធីក្នុងការពជាកំណើតសោះចាអញ្ចឹងកំហាប់ទឹករំអិលរបស់គាត់ខាប់អញ្ចឹងទុកមេរោគនឹងឲ្យនៅក្នុងនឹងយូរចាហ្នឹងគឺជាកត្តាមួយរួមចំណែកធ្វើឲ្យមេរោគ HPV នឹងមានឥទ្ធិពលប្រែក្លាយកោសិកាមាត់ស្បូនរបស់យើងទៅជាកោសិកាមិនធម្មតាដែរចាជួបកត្តារួមផ្សំដទៃទៀតដូចជាគាត់ទទួលទានបារីគាត់ទទួលទានស្រាជាដើមយ៉ាងម៉េចទៅវិញដែរមានការសិក្សាវិទ្យាសាស្ត្រមួយចំនួនតទៅនឹងការពិសាបារីគឺយើងឃើញថាជាតិនីកូទីនដែលមាននៅក្នុងបារីហ្នឹងក៏ធ្វើឲ្យមេរោគ HPV ហ្នឹងមានឥទ្ធិពលខ្លាំងជាងមុនក្នុងការប្រែក្លាយកោសិការបស់យើងឲ្យទៅជាជំងឺកោសិកាមហារីកដែរប៉ុន្តែដោយឡែកការពិសាអាល់កុលជាតិស្រាមិនទាន់មានការសិក្សាវិទ្យាសាស្ត្រណាបកស្រាយថាវាមានឥទ្ធិពលធ្វើឲ្យមេរោគ HPV នេះវាកាចសាហាវរហូតដល់ធ្វើកោសិការបស់យើងខ្លាយជាកោសិកាមហារីកទេខ្ញុំឮពាក្យចចាមអារាមមួយទៀតពីស្ត្រីមួយចំនួនជាពិសេសចាស់ទុំមួយចំនួនគាត់ថាប្រហែលដោយសារតែការប្រើប្រាស់សម្លេងអនាម័យមិនល្អមិនស្អាតកត្តាខ្វះអនាម័យមិនត្រឹមត្រូវវាអាចរួមចំណែកធ្វើឲ្យស្ត្រីនឹងប្រឈមមុខនឹងជំងឺមហារីកមាត់ស្បូនទេយើងអាចនិយាយបានថាការដែលមិនមានអនាម័យនៅកន្លែងប្រដាប់ភេទគឺជាកត្តាមួយដែលរួមចំណែកធ្វើឲ្យស្ត្រីងាយឆ្លងមេរោគ HPV ច្រើនជាងមុនចាអញ្ចឹងកាលណាស្ត្រីឆ្លងមេរោគ HPV ច្រើនជាងមុនក៏អាចនិយាយបានថាស្ត្រីមានឱកាសច្រើននៅក្នុងការកើតមហារីកមាត់ស្បូនច្រើនជាងមុនប្រៀបធៀបនឹងស្ត្រីដែលគាត់មានអនាម័យផ្លូវភេទល្អចាទោះបីបើគាត់នឹងអត់ទាន់រួមភេទក៏ដោយចាអត់ទេខ្ញុំនិយាយជាមួយចំពោះអ្នកដែលមានដៃគូរួមភេទស្មើគ្នាចាបានន័យថាគាត់មានដៃគូស្មើគ្នាម្នាក់ទល់ម្នាក់ដូចគ្នាប៉ុន្តែស្ត្រីក្រុមទី1គឺគាត់មិនមានអនាម័យប្រដាប់ភេទល្អទេប៉ុន្តែស្ត្រីក្រុមទី2គាត់មានអនាម័យប្រដាប់ភេទល្អដូច្នេះស្ត្រីក្រុមដំបូងនេះគឺមានហានិភ័យខ្ពស់ជាងស្ត្រីក្រុមទី2ក្នុងការកើតមហារីកចឹងយើងអាចទាញជាផុសតាងមួយទៀតថាបើសិនជាគាត់អត់អនាម័យក៏ដោយចុះប៉ុន្តែបើសិនជាគាត់អត់ឆ្លងកាត់ការរួមភេទទេជំងឺមហារីកមាត់ស្បូនមិនអាចទេចាមិនអាចកើតទេបាទអរគុណច្រើនអ្វីដែលយើងចាប់អារម្មណ៍មួយទៀតនោះក្នុងចំណុចដែលគេបញ្ជាក់នោះថាអង្គការសុខភាពពិភពលោកបញ្ជាក់ថាស្ត្រីដែលងាយប្រឈមនោះគឺចន្លោះពីអាយុ30ឆ្នាំឡើងទៅទើបងាយប្រឈមនឹងជំងឺមហារីកមាត់ស្បូនហើយអ្នកគ្រូអាចបញ្ជាក់ហេតុផលបានទេថាហេតុអីបានជាចន្លោះអាយុប៉ុណ្ណឹងងាយប្រឈមចាជាទូទៅយើងឃើញថាការឆ្លងមេរោគ HPV នេះគឺខ្ពស់បំផុតគឺស្ត្រីអាយុក្រោម30ឆ្នាំបានថាចាប់ពី10ឆ្នាំជាង15 16រហូតដល់30ឆ្នាំហ្នឹងគឺជីវិតរួមភេទរបស់គាត់គឺខ្លាំងក្លាដូច្នេះការប្រឈមមុខនឹងការឆ្លងមេរោគ HPV ហ្នឹងគឺច្រើនមែនទែនអញ្ចឹងបើសិនយើងយកស្ត្រីដែលមានអាយុក្រោម30ឆ្នាំយកទៅធ្វើតេស្តរោគមេរោគ HPV អត្រានៃការឆ្លងមានខ្ពស់ប៉ុន្តែដោយឡែកស្ត្រីដែលលើសអាយុ30ឆ្នាំអត្រានៃការឆ្លងមានតិចដោយសារជីវិតផ្លូវភេទរបស់គាត់ចាប់ផ្ដើមថយចុះវិញចាប៉ុន្តែបើសិនជាយើងពិនិត្យមើលឃើញថាគាត់នៅតែមានទុកមេរោគ HPV ក្រោយអាយុ30ឆ្នាំគឺអត្រាដែលគាត់អាចកើតជំងឺមហារីកនេះគឺមានខ្ពស់ទៅវិញបានន័យថាស្ត្រីនឹងឯងមានប្រព័ន្ធការពាររាងកាយរបស់គាត់មិនល្អមិនអាចជំរុះមេរោគ HPV ចោលមុនអាយុ30ឆ្នាំបានកាលណាគាត់ទុកមេរោគ HPV នៅក្រោយអាយុ30ឆ្នាំគឺហានិភ័យរបស់គាត់មានខ្ពស់ជាងស្ត្រីធម្មតាក្នុងការកើត
ជំងឺមហារីកមាត់ស្បូនចា៎អាចសន្និដ្ឋានបានថាស្ត្រីគ្រប់រូបគឺពិបាកនឹងកិច្ចណាស់មែនទេចា៎បាទអរគុណច្រើនហើយមួយទៀតនោះគឺអ្វីដែលយើងចាប់អារម្មណ៍មួយទៀតនោះគឺពាក់ព័ន្ធទៅនឹងការរោគវិនិច្ឆ័យការធ្វើរោគវិនិច្ឆ័យដើម្បីអាចដឹងថាមនុស្សម្នាក់នឹងគាត់មានផ្ទុកឬក៏មានការជំងឺមហារីកមាត់ស្បូនចាំបាច់តែត្រូវទៅធ្វើរោគវិនិច្ឆ័យហើយការធ្វើរោគវិនិច្ឆ័យរោគជំងឺមហារីកមាត់ស្បូនឬក៏មេរោគ HPV នេះអ្នកគ្រូអាចទៅធ្វើនៅទីណាបានខ្លះប្រជាជនយើងការធ្វើតេស្តរោគមេរោគ HPV ដែលជាមូលហេតុនៃការកើតជំងឺមហារីកមាត់ស្បូននេះគឺមាននៅតែទីក្រុងភ្នំពេញប៉ុណ្ណោះចាជាដែលឡែកនៅមន្ទីរពេទ្យកាល់ម៉ែតយើងបាននាំចូលបច្ចេកវិទ្យាក្នុងការធ្វើតេស្តរោគមេរោគ HPV នេះមុនគេចានៅក្រៅពីនោះមាន clinic ឯកជនមួយចំនួនក៏គាត់បានផ្ដល់សេវានេះដែរហើយការធ្វើរោគវិនិច្ឆ័យជំងឺមហារីកខ្ញុំនិយាយក្នុងករណីដែលស្ត្រីគាត់មានរោគសញ្ញាទៅហើយដូចជាការធ្លាក់ឈាមឬមួយការឈឺចាប់ពេលដែលរួមភេទជាដើមអញ្ចឹងគាត់អាចមករកគ្រូពេទ្យឯកទេសហើយគ្រូពេទ្យឯកទេសនឹងធ្វើការពិនិត្យមាត់ស្បូនចាបើសិនជាមានដំបៅគួរឲ្យសង្ស័យគ្រូពេទ្យនឹងធ្វើការច្រឹបសាច់ដំបៅនោះយកមកមើលអញ្ចឹងការធ្វើរោគវិនិច្ឆ័យជំងឺមហារីកគឺផ្អែកទៅលើការច្រឹបសាច់យកមកវិភាគបើសិនបើអ្នកវិភាគគឺនេះខ្ញុំនេះបើសិនអ្នកវិភាគឆ្លើយថាសាច់ដំបៅនេះគឺជាដុំមហារីកអាហ្នឹងយើងនឹងមានការព្យាបាលតទៅទៀតដូចជាការវះកាត់និងការចាត់ថ្នាំគីមីឬបាញ់កាំងស្មេជាដើមនេះនៅក្នុងដំណាក់កាលដែលវាកើតទៅហើយចា៎បើសិនជាក្នុងដំណាក់កាលវានៅផ្ទុកនៅឡើយការវិភាគនេះការធ្វើរោគវិនិច្ឆ័យហ្នឹងតើអាចមើលឃើញទេនៅក្នុងបើសិនជាករណីដែលស្ត្រីមិនទាន់កើតមហារីកមាត់ស្បូនទេប៉ុន្តែនៅផ្ទុកមេរោគ HPV នៅឡើយគឺអ្វីដែលយើងអាចមើលដឹងថាស្ត្រីនឹងមានហានិភ័យគឺការធ្វើតេស្តរោគមេរោគ HPV ទី1ទី2គឺការរកកោសិកាមហារីកចាយើងបៀកយកកោសិកាមាត់ស្បូនរបស់ស្ត្រីយកទៅមើលដើម្បីដឹងថាតើកោសិការបស់ស្ត្រីមានការផ្លាស់ប្ដូរខុសពីធម្មតាហើយឬនៅចាអញ្ចឹងមានវិធីសាស្ត្រពីរទៀតការបៀកការជ្រឹបសាច់នៃមាត់ស្បូននឹងទៅពិនិត្យអាចនឹងមានផលប៉ះពាល់ចំពោះស្ត្រីទេពីព្រោះជាទូទៅប្រជាពលរដ្ឋយើងប្រជាជនយើងក៏ខ្លាចណាស់លើសុទ្ធតែបៀកសុទ្ធតែកាត់ជ្រឹបទៅមើលនឹងបាទអាចមានផលប៉ះពាល់ទេចាការបៀកយកកោសិកាមាត់ស្បូននេះគឺមិនមានផលប៉ះពាល់អីទេនៅពេលដែលយើងបៀកគឺមានការកាហាយបន្តិចបន្តួចនៅពេលដែលបៀកហ្នឹងហើយមួយថ្ងៃទៅនៅពេលដែលស្ត្រីធ្វើការធម្មតាភ្លេចខ្លួនទៅគឺការឈឺចាប់និងការកាហាយហ្នឹងគឺវាបាត់ទៅវិញហើយយើង